ជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ប្រិយមិត្តទី1នៃនីហានលក្ខិណាប៉ាន់សុគុនយុនអានវណ្ណីលំហុងឆាយប៊ុនលៀងជាងប៉ែនជាងពេងបញ្ញាជួបផលីណាន់ធីតានិងប្រិយមិត្តជាច្រើនរូបដទៃទៀតប្រិយមិត្តស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីបាទទេវបុត្រមុខស្រស់និងយុវជនសឿសជានៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាយូជេលីនិងហ្វឺរ៉ិនឌីចាន់បាទលឹមហុងខ្ញុំសូមណែនាំរបៀបវារៈដូចតទៅថ្ងៃនេះទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំណួរចម្លើយនិងផ្សេងផ្សេងប្រធានបទថ្ងៃនេះមាន3ខ្លីសំខាន់សំខាន់ប៉ុន្តែមុននឹងឈានចូលទៅដល់ការបង្ហាញប្រធានបទប្រិយមិត្តទឹកសុផលនិងមុន share video នេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សន្តរាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាសេងប្រុសការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់គំវិសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរោគចិត្តដានីយ៉ែលដានីនិងមេសាលឺលីម៉ាប្រធានបទទី1មានចំណងជើងថាតើពិតទេដែលហ៊ុនសែននិយាយថាលោកប្រធានកម្មសខាហាមមន្ត្រីកុំសុំហាមមន្ត្រីសុំសិទ្ធធ្វើនយោបាយនេះគឺជាចំណល់មួយដែលបងប្អូនឆ្ងល់បាទហើយខ្ញុំជឿថាហេតុអ្វីបានជាខ្ញុំលើកយកចំណុចនេះមកពិភាក្សាមនុស្សផ្កាពីព្រោះខ្ញុំចង់ស្រាត់ខោហ៊ុនសែននិងបំភ្លឺឲ្យប្រិយជំនិតយល់អំពីថាតើពិតដែរឬទេមនុស្សជាច្រើនបានកំពុងតែឆ្ងល់នៅចំណុចនេះប្រធានបទទី2ខ្ញុំនិយាយអំពីលក្ខណៈណែ account Facebook คล้ายคล้ายហេតុអីបានខ្ញុំនឹងលើកយកលក្ខណៈ account Facebook คล้ายคล้ายនេះមកបញ្ជាក់ជូនប្រិយមិត្តឯចំណុចទី3និយាយអំពីតឡាការមកដែរប្រិយមិត្តអញ្ចឹងមុននឹងឈានចូលទៅដល់ប្រធានបទនេះមួយនេះមួយនេះប្រិយមិត្ត share video នេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាខីនាងការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាពេជ្រសុភាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់គំវិសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរុកចិត្តប្រិយមិត្តបាទសំទោសបាទប្រិយមិត្តណែដូចជ្រៀងជាប់បាទនៅទីនេះខ្ចល់សំទោសបាទរៀងជាប់ដាច់បន្តិចបាទឥឡូវនេះមុននឹងឈានចូលទៅដល់ការបកស្រាយប្រធានបទណែពិសេសខ្ញុំសូមលើកយកនៅគ្រឿងខ្លែង2យ៉ាងសំខាន់បាទទី1គឺខ្ញុំឆ្លើយទៅនឹងសំណួរប្រិយមិត្ត
ដែលគាត់បានសួរខ្ញុំក្នុងឆាតផងហើយគាត់បានខមមិននៅក្នុងវីដេអូរបស់ខ្ញុំផងគឺវីដេអូកាលពី2ថ្ងៃមុនគាត់សួរថាណែហ៊ុនសែនប្រមានបាញ់រត់ប្រមានបាញ់កំភ្លើងជនចេញពីលេណដ្ឋានបើសិនជាសំរងស៊ីចូលទៅក្នុងប្រទេសកម្ពុជាគាត់សួរថាតើវិហ៊ុនសែនហ៊ានបាញ់ដែរឬទេបាទហេតុអីតើការព្រមានរបស់ហ៊ុនសែននោះពិតដែរឬទេអានេះគឺជាសំណួរហេងលីផ្សេងផ្សេងគ្នាដែលមានអត្តន័យយ៉ាងដូចនោះខ្ញុំក៏បានតបទៅគាត់វិញមិនមែនតបនៅក្នុងខមមិនទេតបនៅក្នុងសារចំពោះប្រិយមិត្តដែលបានសួរសំណួរដូចនេះខ្ញុំថាបើសិនជាហ៊ុនសែនគាត់លើកដបកើងសសើរសំរងស៊ីអានឹងចាំសួរខ្ញុំពេលនោះនៅនេះចឹងរ៉ាមេតគាត់ក៏បានតបសួរវិញថាអត់យល់ទេលោកគ្រូបាទមានន័យថាបើហ៊ុនសែនព្រមានសំរងស៊ីវាជារឿងធម្មតាមែនទេបាទរងទុននឹងមនុស្សកំសត់បើហ៊ុនសែនព្រមានសំរងស៊ីបើហ៊ុនសែនកំតិចសំរងស៊ីបើហ៊ុនសែនសំឡុតសំរងស៊ីគំរាមសំរងស៊ីបើហ៊ុនសែនតាមកំចាត់សំរងស៊ីអានោះយើងអត់មានអីត្រូវមកសួរខ្ញុំទេវាគឺជារឿងធម្មតាទីសែងចាំហ៊ុនសែនកោតសរសើរសំរងស៊ីមែនទេសែនយុទ្ធរីនិងអូនយូអូនយូអូនអានឹងចាំសួរខ្ញុំដល់ទៅពេលចឹងបានជាគាត់យល់ប៉ុន្តែប្រិយមិត្តយើងមើលឃើញខ្ញុំលើកនៅចំណុចមួយយ៉ាងជាក់ស្ដែងថាហ៊ុនសែនមែនទេរាល់ថ្ងៃចិត្តកំពុងតែញាប់ញ័រខ្លាចសំរងស៊ីខ្លាំងមែនទែនគឺខ្លាចវត្តមានសំរងស៊ីចូលស្រុកវិញទោះក្នុងកលតិសណាក៏ដោយបាទធម្មតាមនុស្សបើតាមចាប់មនុស្សគឺដាច់ខាតត្រូវតែរក្សាភាពស្ងៀមស្ងាត់ដើម្បីកុំឲ្យសត្រូវដឹងខ្លួនប៉ុន្តែហ៊ុនសែនជារៀងរាល់ថ្ងៃគឺស្រែកប្រមានកំទេចចាប់សំរងស៊ីការស្រែករបស់ហ៊ុនសែនវាជាភស្តុតាងមួយបញ្ជាក់យ៉ាងច្បាស់ថាពេជ្រសុវណ្ណនិងចនឌីសន្តនាហ៊ុនសែនកំពុងតែកោតខ្លាចសំរងស៊ីនិងជាពិសេសវត្តមានរបស់សំរងស៊ីចូលក្នុងស្រុកដូច្នេះបើបងប្អូនយល់ច្បាស់ថាហ៊ុនសែនកំពុងតែសំបីតែដេកក៏ទន្ទិញឈ្មោះសំរងស៊ីដេកក៏ទន្ទិញឈ្មោះការកំទេចសំរងស៊ីហើយនោះមែនទេហេងកំឡាយយើងត្រូវត្រេកអរទៅវិញទេយើងត្រូវត្រេកអរទៅវិញទេដែលគិតថាហ៊ុនសែនកំពុងតែដេកមិនលក់ឡើងឈាមញ័របេះដូងបតោកសរោមទាំងយប់ទាំងថ្ងៃគ្រាន់តែលឺឈ្មោះសំរងស៊ីធម្មតាខ្ញុំដាក់សំណួរសួរបងប្អូនថាបើហេតុអ្វីមនុស្សសុខាបានជាហ៊ុនសែនមិនប្រកាសកំទេចប៉ុលពតយើងអាចឆ្លើយថាអីលោកគ្រូហ៊ុនសែនប្រកាសកំទេចប៉ុលពតយ៉ាងម៉េចបើប៉ុលពតស្លាប់បាត់ទៅហើយអើថាចឹងចុះហេតុអីបានជាហ៊ុនសែនមិនប្រកាសកំទេចខៀវសំផនបងប្អូនមិនអាចទៅឆ្លើយសំណួរថាអីលោកគ្រូខៀវសំផនស្លាប់ទេខៀវសំផនឬមិនទាន់ស្លាប់ទេបើតាមខ្ញុំដឹងមែនទេមិនទាន់ស្លាប់ទេ
ខៀវសំផនណាហេតុអីបានជាហ៊ុនសែនមិនប្រកាសកំទេចស្ដេចក្រុងព្រះក្រែងស្ដេចក្រុងព្រះជានាយកអតីតនាយករដ្ឋមន្ត្រីទី1មានកម្លាំងទ័ពស្មើនឹងហ៊ុនសែនហេតុអីបានជាហ៊ុនសែនមិនប្រកាសកំទេចបកអាមីអថោងដោយសារតែខួរក្បាលរបស់ហ៊ុនសែនមិនដែលមានបកអាមីអថោងនៅក្នុងចិត្តរបស់គាត់ទេវាគ្រាន់តែជាក្រណាត់ជូតដៃជូតមាត់ជូតគូតរបស់គាត់នៅពេលណាដែលគាត់ត្រូវការប្រើតែប៉ុណ្ណោះមានតែមនុស្សដែលស្ថិតនៅក្នុងចិត្តរបស់គាត់ឡងគាត់ធ្វើឲ្យគាត់ឡើងឈាមជារៀងរាល់ថ្ងៃទេណាហុកជាងអានទើបធ្វើឲ្យហ៊ុនសែនទន្ទេញឈ្មោះអ្នកនោះអញ្ចឹងយើងដាក់សំណួរសួរថាតើនរណាដែលធ្វើឲ្យហ៊ុនសែនឡើងឈាមជារៀងរាល់ថ្ងៃគឺសំរងស៊ីគឺសំរងស៊ីនឹងឯងហើយនរណាដែលហ៊ុនសែនកំទេចគឺអ្នកដែលឈ្នះហ៊ុនសែននរណាដែលឈ្នះហ៊ុនសែនគឺសំរងស៊ីកឹមសុខាតែមួយអានឹងគឺមានច្បាស់តែប៉ុណ្ណឹងប្រិយមិត្តបាទមានអីទេអ្នកណាដែលហ៊ុនសែនព្យាយាមកំទេចចូលយើងទៅគ្រប់គ្រងអ្នកនោះទៅណាបើអ្នកណាដែលហ៊ុនសែនអបអរសាទរសរសើរមិនបាច់ទេអានឹងគឺវាដើរតតែនឹងបំរើឲ្យហ៊ុនសែនករណីមួយទៀតនៅក្នុងពេលបច្ចុប្បន្ននេះហ៊ុនសែនប្រកាសកំទេចអាកំទេចភាសាគាត់ខ្ញុំថាតាមគាត់ទេណាតិចច្រឡំថាសូនតារានិយាយឆ្លើយអីភាសាហ៊ុនសែនទេណាសំបីតែជួបមួយវៃមួយជួបពីរវៃពីរសំបីតែហូបបាយក៏ហ៊ុនសែនបញ្ជូនឆ្លប់ដូចខ្មែរក្រហមអត់ស្ដាប់ក្រោមគ្រែដែរប៉ុន្តែហ៊ុនសែនក្នុងពេលតែមួយប្រកាសឲ្យអាញាធរគ្រប់មូលដ្ឋានទាំងអស់សម្រួលដល់នរណាណាមុំសម្បោដែលសុំសិទ្ធធ្វើនយោបាយឲ្យជួបជុំធ្វើសកម្មភាពដែលគាត់ហៅថាសិទ្ធសេរីភាពលទ្ធិប្រជាធិបតេយ្យអញ្ចឹងមានន័យថានរណាដែលជាគ្នាហ៊ុនសែនណែណាដែលតាមហ៊ុនសែននរណាដែលធ្វើដូចបំណងហ៊ុនសែនហ៊ុនសែននឹងផ្ដល់នៅរង្វាន់ជារឿងធម្មតាទៅបងប្អូនដូចជាចៅនរណាដែលប្លន់នរណាដែលកាប់សម្លាប់មនុស្សបានទ្រព្យសម្បត្តិទៅឲ្យមេមេហៅផឹកស៊ីមេត្រូវតការពារអានជារឿងធម្មតានរណាដែលទៅបំរើហ៊ុនសែនទៅរណបហ៊ុនសែនទៅធ្វើកញ្ចេះហ៊ុនសែនដើរតាមផ្លូវហ៊ុនសែនអានឹងហ៊ុនសែនត្រូវតការពារហើយនេះនេះនរណាសរុបសេចក្តីមកដែលហ៊ុនសែនប្រកាសការពារអ្នកនងហើយជាកញ្ចេះរបស់ហ៊ុនសែនក្នុងកលៈទេសៈប្រយុទ្ធនរណាអានឹងក្នុងកលៈទេសៈប្រយុទ្ធតែមិនមែនគ្រប់ពេលទេហ៊ុនសែនគាត់អាចសរសើរមនុស្សនៅក្នុងកលៈទេសៈណាមួយដែលឡែកប៉ុន្តែខ្ញុំនិយាយថាក្នុងកលៈទេសៈកំពុងតែប្រយុទ្ធតស៊ូដើម្បីផ្លាស់ប្ដូររបបផ្ដាច់ការឬប្រយុទ្ធតស៊ូដើម្បីផ្លាស់ប្ដូរជនផ្ដាច់ការបើជនផ្ដាច់ការទៅលើកកម្ពស់នោះណាអ្នកនោះហើយគឺជាអ្នកបំរើជនផ្ដាច់ការកលៈទេសៈនេះមិនមែនគ្រប់កលៈទេសៈទេខ្ញុំនិយាយការពារចេះអញ្ចឹងបើហ៊ុនសែនសំឡុតនរណាហ៊ុនសែនតាមកំទេចអ្នកណាចូលយើងទៅកាន់ជើងអ្នកនឹងទៅអ្នកនឹងហើយឈ្នះហ៊ុនសែនបើអ្នកនោះចាញ់ហ៊ុនសែនដូចខៀវសំផនដូចតាម៉ុកណាដូចប៉ុលពតដូចសឺនសានដូចស្ដេចក្រមព្រះដូចខឹមវាសនាហ៊ុនសែនគាត់មិនដែលទៅយកចិត្តទុកដាក់កំទេចទៅអីគាត់
និយាយខ្លីគឺតែប៉ុណ្ណោះអញ្ចឹងប្រិយមិត្តមិនបាច់មានការសង្ស័យទេគឺកម្មសិក្ខាសំរងស៊ីតែមួយឆ្លៀតមុននឹងឈានចូលទៅដល់គ្រឿងក្លែមទី2នេះខ្ញុំក៏ឆ្លើយទៅនឹងសំណួរប្រិយមិត្តដដែលចុះថាគាត់ធ្លាប់សួរនៅក្នុងវិទ្យុអាស៊ីសេរីមែនទេសួរថាអេលោកគ្រូអេមែនសួរលោកគ្រូហើយសួរអាដាមអេងឆៃអៀងគាត់ឆ្លើយល្អត្រឹមត្រូវខ្ញុំមានចម្លើយរបស់ខ្ញុំអាដាមអេងឆៃអៀងគាត់មានចម្លើយ logic របស់គាត់ខ្ញុំចម្លើយរបស់ខ្ញុំខ្ញុំឆ្លើយច្រើនដល់គាត់ថាតើឲ្យយើងចាំគណៈបកសង្គ្រោះជាតិរហូតមែនទេបើគណៈបកសង្គ្រោះជាតិគ្មានមិនមានណាមិនរស់ឡើងវិញចម្លើយគណៈបកសង្គ្រោះជាតិអត់ត្រូវការឲ្យយើងចាំទេឥឡូវនេះសូនតារាកំពុងតែធ្វើនយោបាយតាមការតាមរយៈវីដេអូការផ្សាយផ្ទាល់ទោះជាមានគណៈបកសង្គ្រោះជាតិក៏សូនតារាកំពុងធ្វើនយោបាយមូសុខហួរកំពុងតែធ្វើនយោបាយគាត់មិនអាចចូលទៅក្នុងប្រទេសបានកំពុងតែដើរជុំវិញពិភពលោកមែនទេអើអេងចៃអៀងសំរៀងស៊ីមែនទេណាកុំមនុវសាឬអ្នកទាំងអស់គ្នាសុទ្ធតែកំពុងតែធ្វើនយោបាយសុទ្ធតែធ្វើនយោបាយគ្រាន់តែថានយោបាយដែលគណៈបកសង្គ្រោះជាតិធ្វើនេះគឺនយោបាយតស៊ូជាពិសេសកម្មសុខាលោកប្រធានកម្មសុខាកំពុងតែធ្វើនយោបាយហេតុអីជាប់គុកជាការធ្វើនយោបាយណាឥឡូវយើងមើលដូច Nelson Mandela គាត់ជាប់គុកមានន័យថាគាត់ធ្វើនយោបាយប្រឆាំងជាមួយនឹងរដ្ឋាភិបាលឬអង្គពូសាសហើយយើងមើលអ៊ុងសែនសូជីគាត់ជាប់គុកនៅក្នុងផ្ទះមានន័យថាគាត់កំពុងតែធ្វើនយោបាយប្រឆាំងបានគេចាប់គាត់ដាក់គុកដូចជាមហាថ្មគុនធីជាប់គុកមានន័យថាកំពុងតែធ្វើនយោបាយកឹមសុខាជាប់គុកកំពុងតែធ្វើនយោបាយសំរងស៊ីនិរទេសខ្លួនដោយសារតែហ៊ុនសែនដេញបាញ់ដេញចាប់ហើយហ៊ុនសែនឃាត់មិនឲ្យចូលស្រុកអានឹងកំពុងតែធ្វើនយោបាយសូនតារាកំពុងតែថ្លែងសារនៅក្នុងទូរទស្សន៍មែនទេកំពុងតែធ្វើនយោបាយអេងចៃអៀងមូសុខហួរកំពុងតែដើររៀបត្បាតជុំវិញពិភពលោកកំពុងតែធ្វើនយោបាយអានឹងសិតទៅធ្វើនយោបាយអញ្ចឹងបងប្អូនមានអីត្រូវចាំដែលអត់មានអីត្រូវចាំទេហេតុអីគណៈបកសង្គ្រោះជាតិធ្វើរឿងពីរនៅពេលណាដែលខ្លួនឯងមានឈ្មោះនៅក្នុងការបោះឆ្នោតគឺយើងធ្វើនយោបាយតាមរយៈយុទ្ធនាការបោះឆ្នោតដល់តែយើងមិនអាចរត់ចូលរួមការបោះឆ្នោតបានគឺយើងធ្វើនយោបាយតាមរូបភាពតស៊ូមតិអហិង្សាជាមួយសហគមន៍ជាតិនិងអន្តរជាតិដើម្បីផ្លាស់ប្ដូរជនផ្ដាច់ការដដែលអញ្ចឹងកុំរងចាំអត់មានរងចាំអីទាំងអោះអានឹងជាចម្លើយរបស់ខ្ញុំហេតុអីបានថាចេះចម្លើយខ្ញុំធ្លាប់ឆ្លើយយ៉ាងងាយថាបើហ៊ុនសែននៅតែប្រកាសកំតិចឥឡូវហ៊ុនសែនមានប្រកាសកំតិចរហូតដល់ជួបមួយវាយមួយជួបពីរវាយពីរមួយថ្ងៃមួយថ្ងៃទន្ទិញតែឈ្មោះសំរងស៊ីនិងកឹមសុខាសំបីតែដេកក៏ភ័យរឿងកឹមសុខាសំរងស៊ីដែរនឹងបើហ៊ុនសែននៅតែប្រកាសកំតិចនោះយើងនៅតែប្រយុទ្ធនៅតែរងចាំណ៎នេះតើតែហ៊ុនសែនឈប់ប្រកាសកំតិចដូចប៉ុលពតដូចក្រុមព្រះអានឹងចាំយើងឈប់ទៅគ្រប់គ្រងគណៈបកសង្គ្រោះជាតិមិនអញ្ចឹងមានន័យថាវាស្លាប់បាត់ទៅហើយឥឡូវហ៊ុនសែននឹងស្មានតែគាត់នឹងឈួតគាត់ទៅវាយជាមួយមនុស្សទៅកំតិចមនុស្សអត់មានកម្លាំងស្មើគាត់សមត្ថភាពស្ដាច់ក្រុមព្រះសមត្ថភាពនេះញឹកបុឆៃអីទៅមានសមត្ថភាពទៅវាយជាមួយហ៊ុនសែនរាល់ថ្ងៃហ្នឹងស្មានហ៊ុនសែនអត់មានគូប្រកួតអត់មានសត្រូវសត្រូវរបស់គាត់ពីណាគេមិនក្បៃក្បុកទេសត្រូវរបស់គាត់គឺសត្រូវរបស់គាត់គឺគណៈបកសង្គ្រោះជាតិចប់អាហ្នឹងគឺ
ប៉ុណ្ណឹងឯងបាទគ្រឿងក្លែងទី2ពាក់ព័ន្ធទៅនឹងការបាញ់អាវុធថ្ងៃនេះខ្ញុំសរសេររឿងអាវុធមួយខ្ញុំថាសំរងស៊ីម្នាក់មែនទេត្រូវហ៊ុនសែនចំណាយកងទ័ព10ទៅ20ម៉ឺននាក់ប្រិយមិត្តមានន័យថាម៉េចមានន័យថាសំរងស៊ីខ្លាំងណាស់ម្នាក់អាចធ្វើឲ្យកងទ័ពទូទាំងនគររង្គោះរង្គើហើយបងប្អូនកងកម្លាំងក៏ត្រូវតែដាក់សំណួរសួរខ្លួនឯងថាទេចុះពួកយើងមួទូទាំងប្រទេសហេតុអីបានទៅធ្វើសង្គ្រាមជាមួយនឹងមនុស្សម្នាក់តើពួកយើងវាអន់យ៉ាងណាទៅអានឹងសំណួរត្រូវតាមខ្លួនឯងខ្ញុំជឿថាមានបងប្អូនកងកម្លាំងបងសំដៅទៅលើទាហានទាំងបលិសទាំង PM ទាំងអស់គាត់ចកមិនគាត់មិនដឹងទេអញ្ចឹងបន្តិចទៀតបានចូលប្រធានបទរបស់ខ្ញុំហើយចាំវាសនាត្រូវដាក់សំណួរថាទេអញវាអត់ទេអត់មែនហ៎សម្បត្តិត្រឹមសំរៀងស៊ីអាយុ70ឆ្នាំម្នាក់ត្រូវប្រើកងទ័ព10ទៅ20ម៉ឺននាក់ត្រូវប្រើនៃកំភ្លើងយន្តចេញពីលេណឋានក្រោមដីត្រូវប្រើរថក្រោះនិងយន្តហោះចម្បាំងចាក់សាំងដបតើបងប្អូនគិតមើលសំរៀងស៊ីខ្លាំងប៉ុណ្ណាបើមនុស្សកប៉ិកកប៉ុកបើកូនមួនគេត្រូវប្រើអីចាប់បើគ្រាន់តែសំរងស៊ីម្នាក់ប្រើយន្តហោះចម្បាំងចាក់សាំងដបប្រើរថក្រោះប្រើកំភ្លើងយន្តប្រើកងទ័ព10ទៅ20ម៉ឺននាក់តើសំរងស៊ីខ្លាំងប៉ុណ្ណាទៅតើហ៊ុនសែននឹងវាអន់កប៉ិកកប៉ុកក៏កំប៉ុងប៉ុណ្ណាទៅហ៊ុនសែននឹងអន់កប៉ិកកប៉ុកមែនទែនបងប្អូនអញ្ចឹងបាននិយាយថាធម្មតាបើមនុស្សខ្លាំងគេមិនអាចទៅធ្វើអញ្ចឹងទេវាតើតែយើងមោទនភាពយើងពេលដែលហ៊ុនសែនប្រកាសកំទេចសំរងស៊ីដោយប្រើកងទ័ពទូទាំងប្រទេសណាយើងទាំងអស់គ្នាប្រជាជនកម្ពុជាទូទាំងប្រទេសត្រូវតែក្លៀវក្លាឡើងត្រូវតែមោទនភាពឡើងថាយ៉ាឥឡូវនេះប្រជាធិបតេយ្យមេដឹកនាំចលនាតស៊ូប្រជាធិបតេយ្យគឺលោកសំរងស៊ីនេះខ្លាំងមែនទែនហើយប្រិយមិត្តប្រជាជនត្រូវមានសង្ឃឹមហ្មងត្រូវមានសង្ឃឹមត្រូវក្លៀវក្លាត្រូវអបអរសាទរត្រូវលុតមោទនភាពក្នុងចិត្តដោយឃើញហ៊ុនសែនលើកទ័ពកំទេចសំរងស៊ីអាហ្នឹងយើងមានអីត្រូវបាក់ទឹកចិត្តហាយើងមានអីត្រូវបាក់ទឹកចិត្តហើយរឿងអីត្រូវមកសួរខ្ញុំមករឿងហ្នឹងតែមានទេអញ្ចឹងខ្ញុំគ្រាន់តែស្រាតខោរឿងប៉ិតតែប៉ុណ្ណោះប្រិយមិត្តឥឡូវយើងឈានចូលទៅដល់ប្រធានបទសំខាន់គឺមាន3ប្រធានបទនិយាយខ្លីៗបាទប្រធានបទទី1ហ៊ុនសែនថ្លែងថាអាមួយដែលកំពុងតែជាប់ឃុំនៅក្នុងផ្ទះហាមគេកុំអោយសុំសិទ្ធធ្វើនយោបាយលូនចុះចូលចុះចាញ់អោនតាមប្រឡប់ជើងរបស់ហ៊ុនសែនពេលនោះក៏មានមេធាវីនិងក្រុមអត្រឹមត្រូវបានឆ្លើយតបជាមួយហ៊ុនសែនថាកឹមសុខាមិនបាននិយាយយ៉ាងដូច្នោះមិនបានហាមហើយមិនបានជំរុញដែរ
ក្រុមមិនត្រឹមត្រូវដែលបំរើឲ្យគណៈបកប្រជាជនទាំងមិនដឹងខ្លួនក៏បានលើកយោងតាមសម្ដីមេធាវីណាមេធាវីប្រកាសយកអីថាចឹងទៅមករត់ទោះនយោបាយមានមេធាវីស្អីបើខ្ញុំណាខ្ញុំធ្លាប់និយាយលេងទេខ្ញុំថាបើខ្ញុំជាប់គុកហ៊ុនសែនចាប់ណាឯណាមេធាវីលោកប្រធានកម្មសខាក៏ដោយមែនទេអាមេធាវីគណៈបកសង្គ្រោះជាតិទាំងអស់ក៏ដោយជួជងីក៏ដោយខ្ញុំដេញទៅផ្ទះទាំងអស់តិចជួជងីកំពុងមើលមិនសួរឡើយជួជងីណែមេធាវីគណៈបកសង្គ្រោះជាតិណាបើថាសូនតារាជាប់គុកខ្ញុំដេញចេញទាំងអស់មែនទេសំសកុងអីនេះសំសកុងជួជងីខ្ញុំដេញទៅផ្ទះទាំងអស់មិនសួរកំពុងមើលផងមិនដឹងថាអញ្ចឹងថាវាអត់មានពាក់ព័ន្ធអីមួយទៅក៏រឿងទេឲ្យតែនយោបាយត្រូវគ្នាវាលែងហើយអារឹកស្អីមេធាវីមេធាវីប្រកាន់យកស្អីអត់មានអីទេមែនគេប្រកាន់ប៉ុន្តែលក្ខណៈ3យ៉ាងលក្ខណៈ3យ៉ាងដែលខ្ញុំលើកយកមកនិយាយនៅក្នុងពេលនេះដើម្បីឆ្លើយទៅនឹងសំណួរថាតើសម្ដីរបស់ហ៊ុនសែនដែលនិយាយថាកម្មសុខាហាមមន្ត្រីសុំសិទ្ធធ្វើនយោបាយតើពិតដែរឬទេចម្លើយពិត 100% មានប្រិយមិត្តជាច្រើនមែនទែនផ្ញើសារមកសួរខ្ញុំបានជាខ្ញុំដាក់ប្រធានបទនោះហើយខ្ញុំឆ្លើយតែមួយម៉ាត់ទេមិនសួរមានបងប្អូននៅក្នុងនេះខ្ញុំឆ្លើយតាម 100% អត់ឆ្លើយយាយច្រើនទេពិត 100% ប៉ុន្តែយើងត្រូវដឹងថាហេតុអីបានជាពិតមាន3យ៉ាងទី1ពិតទី1នោះគឺមិនបាច់ហ៊ុនសែនថាទេយើងទាំងអស់គ្នាដឹងហើយថាគោលចំហកម្មសខាមិនបែកបាក់ជាមួយសមរង្ស៊ីឡើយមានន័យថាកម្មសខានៅរក្សាចំហកម្មសខាសមរង្ស៊ីតែមួយបើកឹមសុខាបែកបាក់ពីសំរងស៊ីហ៊ុនសែនដោះលែងកឹមសុខាឲ្យសំរងស៊ីចូលស្រុកបាត់ទៅហើយបង្កើតគណៈបកលែងល្បែងនយោបាយបង្កើតគណៈបក50ដើម្បីឲ្យល្អមើលហើយធានាថាការបោះឆ្នោតនោះចាញ់ហ៊ុនសែនហ៊ុនសែនក៏លែងនឹងបាត់ហើយដោយសារតែកឹមសុខាមិនចុះចូលមិនចុះចាញ់មិនចុះញោមមិនគ្រប់គ្រងជាដាច់ខាតចំពោះការសំសិទ្ធធ្វើនយោបាយតើហ៊ុនសែនគាត់មិនព្រមដោះលែងកម្មសខាហ៊ុនសែនទុកឲ្យក្រុមអត្រឹមត្រូវនិងជន់បន្លំកុំតិចវាឲ្យខ្ទេចមុននឹងដោះលែងកម្មសខាមិនយូរមិនឆាប់ហ៊ុនសែនគង់តែដោះលែងទេប៉ុន្តែដោយសារតែកុំតិចវាមិនខ្ទេចអាកុំតិចមិនខ្ទេចនឹងហើយដែលហ៊ុនសែននៅតែបន្តឃុំកម្មសខាខ្ទប់សំរងស៊ីកម្អោចូលស្រុកដើម្បីវាយសង្គ្រាមចិត្តសាសនិងវាយរចនាសម្ព័ន្ធឲ្យវាខ្ទេចកុំល្ងងពេកអញ្ចឹងបិទទី1នរណានរណាក៏ដឹងមិនបាច់ហ៊ុនសែនថាក៏យើងដឹងដែរមានតែក្រុមអត្រឹមត្រូវមួយគត់ដែលបំរើលំដែលបំរើលុនទូហ៊ុនសែនតាមរយៈដឹងឬមិនដឹងចំណុចទី2ហេតុអ្វីបានជាហ៊ុនសែនចេញសារហ្នឹងហេតុអ្វីហ៊ុនសែនចេញសារសុកសុកគាត់ទៅចេញសារសម្លាប់ខ្លួនឯងសាររបស់ហ៊ុនសែននេះណាស្មើនឹងដកតពួកខ្ញុំថាតពួកស្មើនឹងដកតពួកវាយក្បាលអានេះក្រុមអាជ្រួលជ្រើមសំសិទ្ធ
មកតពួកខ្លុកស្មើនឹងដោះស្បែកជើងវៃក្បាលក្រុមមកត្រឹមត្រូវហេតុអីពីព្រោះបើហ៊ុនសែននិយាយហ្នឹងវាអត់ចំណេញដល់ហ៊ុនសែនទេគឺវាបង្ហាញអំពីគោលជំហររឹងប៉ឹងរបស់កម្មសិក្សាសមរង្ស៊ីតែមួយហើយវាលើកទឹកចិត្តឲ្យគណៈបកសង្គ្រោះជាតិហ្នឹងវាកាន់តែមានទឹកចិត្តផុលផុសថាអូច្បាស់ណាស់លោកប្រធានសមរង្ស៊ីគាត់បានផុសដែរច្បាស់ណាស់ថាកម្មសិក្សាអត់ទៅណាទេតោះពួកយើងឈប់ឆ្ងល់ឈប់សង្ស័យតាមរយៈសម្ដីហ៊ុនសែនកម្មសុខាសំរងស៊ីតែមួយណាមហាខ្វាន់អញ្ចឹងធ្វើឲ្យអ្នកគ្រប់គ្រងលែងឆ្ងល់បងប្អូនតើអ្នកគ្រប់គ្រងលែងឆ្ងល់វាបង្កើនទឹកចិត្តដូចហ៊ុនសែននឹងណាប្រោះប្រំកម្លាំងចិត្តកងទ័ពសង្គ្រោះជាតិនឹងឲ្យកាន់តែខ្លាំងអញ្ចឹងអាភិសាររបស់ហ៊ុនសែននិយាយប្រមាថនឹងហើយវាធ្វើឲ្យក្រុមអាជ្រួលជ្រើមតែប្រងលូតដែលប្រងលូតទៅសំសិតនឹងវាខ្មាស់គេវាស៊ីលុយអត់ឆ្ងាញ់អេបើថាអត់លុយចាយទៅអានឹងទៅទៅមែនទេអញ្ចឹងបាននិយាយប្រិយមិត្តគាត់ថាមើលអាស្កែរត់ចោលស្រុកសូនតារាបើឯងខ្លាំងឯងចូលស្រុកបើខ្ញុំថាបើខ្ញុំខ្លាំងខ្ញុំទៅបំរើហ៊ុនសែនបាទខ្ញុំទៅរណបហ៊ុនសែនបាទខ្ញុំប្រយុទ្ធជាមួយហ៊ុនសែនមានតែខ្ញុំខ្លាំងណាប្រិយមិត្តតើនរណាដែលអាចទៅប្រយុទ្ធជាមួយហ៊ុនសែនបាទហ៊ុនសែនណាគាត់អត់ទៅប្រយុទ្ធជាមួយស្ដេចក្រុងព្រះផងណាហ៊ុនសែនក៏ទៅប្រយុទ្ធជាមួយខឹមវាសនាហ៊ុនសែនប្រយុទ្ធជាមួយសូនតារាហើយសូនតារាទៅប្រយុទ្ធជាមួយហ៊ុនសែនណាបើខ្ញុំខ្សោយខ្ញុំទៅចុះចូលជាមួយហ៊ុនសែនស៊ីបាយហ៊ុនសែនបាទហើយទៅឲនលំទុះដាក់ហ៊ុនសែនមកពីខ្ញុំខ្លាំងបាទខ្ញុំប្រយុទ្ធជាមួយហ៊ុនសែនបានអានឹងយើងនិយាយឲ្យខ្លីទៅចេះចុះអញ្ចឹងអានឹងគឺសារទី2នេះណាគឺហ៊ុនសែនព្រមានកម្មសុខាដោយសារតែហ៊ុនសែនខឹងនឹងអស់សង្ឃឹមប្រិយមិត្តចាំមកកន្លែងនេះសារទី1មិនបាច់ហ៊ុនសែនថាក៏យើងដឹងដែរមែនទេតាមរយៈហ៊ុនសែនមកដោះលែងកម្មសិក្សានិងខ្លាចសំរងស៊ីមកនៅចូលស្រុកចំណុចទី2ដោយសារតែហ៊ុនសែនខឹងនឹងអស់សង្ឃឹមទើបធ្វើឲ្យហ៊ុនសែនប្រមានកម្មសិក្សារួចខ្លួនឯងមកជាប់ឃុំក្នុងផ្ទះហើយមានរួចខ្លួនឯងទៀតមនុស្សជាប់គុកឲ្យទៅជាប់គុកប្រមាណជាន់ទៀតមែនទេតិចទៅគម្រាមកែមលៃយើងខ្លាចតែចេះទេថ្ងៃណាមួយហ៊ុនសែនទៅគម្រាមកែមលៃណាថាមើលបណ្ឌិតកែមលៃណាតែនិយាយផ្ដេសផ្ដាស់ងប់ងប់បាក់កែមលៃងប់កែមលៃងប់ស្អីទៀតកែមលៃងប់អរហើយមែនទេនេះកម្មសិក្សាតែនិយាយផ្ដេសផ្ដាស់ណាគុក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 ហើយគុកអីទៀតមែនទេបញ្ចិតខ្ញុំចាប់ចាប់បាទបញ្ចិតខ្ញុំចាប់ហើយកម្មសិក្សាអត់បញ្ចប់ទេបញ្ចប់បាត់ហើយហ្នឹងអានេះសំរងស៊ីបើនិយាយតែផ្ដេសតែផ្ដាស់ណាបញ្ចិតរត់ចូលស្រុកអរត់ទៅបាត់ហើយហ្នឹងគណៈបកសង្គ្រោះជាតិបើហ៊ានបញ្ចិតអញកំតិចអរលីអាកំតិចបាត់ហើយសូនរាបើខ្លាំងបញ្ចិតនៅចូលស្រុកអឡូវវានៅចូលស្រុកហ្នឹងវាមានទៅឯណាអញ្ចឹងសានេះបង្ហាញអំពីហ៊ុនសែនខឹងនិងអស់សង្ឃឹមហើយមូលហេតុដែលហ៊ុនសែនខឹងនិងអស់សង្ឃឹមដោយសារតែកម្មសិក្សាសមរង្ស៊ីមិនមែនស្ដេចក្រុងព្រះនិងញឹកប៊ុនឆៃដែលហ៊ុនសែនចាក់កលិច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 ឲ្យឆ្លុះគ្នាទេបើយើងនៅតែរឹងមាំគឺហ៊ុនសែននឹងអុកគូចាប់ចាប់ហើយហើយសារនេះកំឡុងពេលដែលហ៊ុនសែនកំពុងតែអស់សង្ឃឹមគឺគាត់ពមៀនកម្មសិក្សានឹងមិនធ្វើឲ្យមនុស្សនឹងបាក់ទឹកចិត្តទេគឺរត់តែលោកទឹកចិត្តកងទ័ពប្រោះព្រំស្មារតីកងទ័ពសង្គ្រោះជាតិនឹងមែនទេកងទ័ពនឹងខ្ញុំចង់សំដៅទៅលើអ្នកទាំងអស់គ្នាបាទអ្នកគ្រប់គ្រងទាំងអស់នឹងឲ្យរត់តែមានកម្លាំងចិត្តគ្រប់គ្រងឡើងចំណុចទី3ប្រិយមិត្ត
ចំណុចទី3សារសំខាន់ណាដែលធ្វើឲ្យក្រុមមកត្រឹមត្រូវមានលះ Assignmentary ថាហេតុអ្វីបានជាហ៊ុនសែនមិនបញ្ចេញប្រភពតើហ៊ុនសែនដឹងថាកឹមសុខាហាមមន្ត្រីសំសិទ្ធធ្វើនយោបាយនោះមកពីណាត្រីមានឆ្ងល់តែហ្នឹងហេតុអីបានជាហ៊ុនសែនមិនបញ្ចេញប្រភពណែរឿងមាន3យ៉ាងមូលហេតុដែលហ៊ុនសែនបញ្ចេញប្រភពនិងហ៊ុនសែនមិនបញ្ចេញប្រភពរឿងទី1នៅពេលណាដែលហ៊ុនសែនបញ្ចេញប្រភពមានន័យថាអ្នកនោះហ៊ុនសែនប្រើលែងបានប្រើលែងបានអញ្ចឹងហ៊ុនសែនត្រូវតែនិយាយណាដើម្បីឲ្យមានការបែកបាក់ដើម្បីឲ្យមានការបែកបាក់អញ្ចឹងណាហើយប្រិយមិត្តចាំរូបមន្តបើហ៊ុនសែនអ្វីអ្វីដែលហ៊ុនសែនឲ្យយើងឃើញគឺជារបស់คล้ายคล้ายហ៊ុនបូកនឹងសែនស្មើនឹងគម្រាមបូកនឹងបោកបើហ៊ុនសែនចេញប្រភពថាអូមេតាវីឈ្មោះជួជួជងីអូឈ្មោះសំសកុងអូឈ្មោះបៃហេងអញ្ចឹងណាអានឹងមានន័យថាហ៊ុនសែនចរុកបំបែកបំបាក់គាត់លែងប្រើប្រភពនឹងហើយព្រោះធម្មតាបើយើងដឹងគឺយើងប្រយ័ត្ននឹងការពារម្នាក់គង់បញ្ញានឹងមហាខ្វាញ់ចំណុចទី2គឺហ៊ុនសែនបំពាក់នៅរាល់ប្រព័ន្ធទាំងអស់គឺគេហៅថាប្រព័ន្ធបច្ចេកទេសអាចដឹងដំណឹងពីកម្មសខាទី3គឺនៅក្នុងចំណោមមេធាវីទាំង4នាក់មានមេធាវីណាម្នាក់ឬក៏ទាំងអស់យើងកុំថាទាំងអស់យើងថាក្នុងចំណោម4នាក់នោះណាមានមេធាវីណាម្នាក់គឺជាចារកម្មរបស់ហ៊ុនសែនហើយហ៊ុនសែនមិនបញ្ចេញប្រភពពីព្រោះហ៊ុនសែនលាក់ទុកប្រើព័ត៌មានប៉ិតហ៊ុនសែនលាក់ទុកប្រើម៉ាបើសិនជាហ៊ុនសែនចេញប្រភពគឺម្នាក់ដើរទៅរាយការប្រាប់ហ៊ុនសែនហ្នឹងវាស្អុយវាប្រើលែងបានមហាជនស្អប់ថ្កោលទោសហើយបើហ៊ុនសែនឲ្យដឹងគឺសំបីតែលោកប្រធានកឹមសុខាក៏ប្រយ័ត្នប្រយែងដែរមិនហ៊ាននិយាយប្រេះប្រដាស់អញ្ចឹងប្រិយមិត្តបានជារាល់ពាក្យពេចន៍ទាំងអស់លោកប្រធានកម្មសខាដែលខ្ញុំនិយាយម្ដងហើយម្ដងទៀតថាសារដែលចេញពីមេធាវីគឺមិនឆ្លុះបញ្ចាំងពីឆន្ទៈនិងគំនិតរបស់លោកប្រធានកម្មសខាទេបើទោះជាសម្ដីនោះលោកប្រធានកម្មសខានិយាយពិតទៅឲ្យមេធាវីនឹងស្ដាប់ផ្ទាល់ទៅជាក៏ដោយក៏មិនឆ្លុះបញ្ចាំងពីគំនិតលោកប្រធានកម្មសខាដែរហេតុអីពីព្រោះលោកប្រធានកម្មសខាជាអ្នកនយោបាយជើងចាស់ឆ្លាតសារដែលគាត់និយាយទៅកាន់មេធាវីមិនមែនមានន័យថាគាត់ចង់និយាយទេណាពីព្រោះគាត់មិនអាចទុកចិត្តនរណាទាំងអស់គាត់មិនអាចទុកចិត្តនរណាទាំងអស់ក្រៅតែពីសំរងស៊ីខ្ញុំនិយាយកន្លែងនេះមួយ
ណាអញ្ចឹងយើងត្រូវដាក់សំណួរសួរវិញថាហេលោកគ្រូចុះបើខ្សាដែលកម្មសខានិយាយទៅកាន់មេធាវីមិនមែនជាការពិតចុះសារអ្វីទៅដែលជាសារពិតហ៎អានេះយើងដាក់សំណួរអញ្ចឹងសារពិតគឺកម្មសខាបង្ហាញតាមរយៈសកម្មភាពតើសកម្មភាពកម្មសខានឹងអីគេមិនចុះចូលមិនចុះចាញ់មិនបែកពីសំរៀងស៊ីយើងចាំបាច់ឲ្យគាត់ទៅនិយាយធ្វើអីទៀតយើងចាំបាច់ទៅស្ដាប់អមិយថោមប្រអងដើមឈើអីទៀតយើងទៅចាំបាច់ស្ដាប់អ្នកលក់តឡាចអ្នកលក់បន្លែរឿងអីឬអ្នកលក់តឡាចលក់បន្លែចៅក្រមមេធាវីកម្មសខាយើងស្ដាប់ទៅអីយើងស្ដាប់នឹងឃើញសកម្មភាពកម្មសខាគឺវាគ្រប់គ្រាន់ហើយគឺមិនបែកបាក់ទីសំរៀងស៊ីមិនចុះចូលមិនចុះចាញ់អាហ្នឹងហើយជាភាសាដែលលន់ឮច្បាស់បំផុតហើយអាភាសាមិនបែកបាក់ពីសំរងស៊ីមិនចោះចូលមិនចោះចាញ់ហ្នឹងហើយគឺផោះតាំងក្លែងណាទៀតគឺហ៊ុនសែនមិនដោះលែងបើសិនជាបែកខ្ទេចហ៊ុនសែនដោះលែងមកទៅហើយចុះសំដីមេតាវីមេតាវោកអាហ្នឹងគឺអត់ប្រយោជន៍ទេអញ្ចឹងបើសំដីកឹមសុខានិយាយផ្ទាល់ក៏យកជាការមិនបានដែរបើកឹមសុខាមិននិយាយនៅប្រទេសអាមេរិកឬប្រទេសក្រៅប្រទេសកូរ៉េបើកឹមសខានិយាយនៅក្នុងផ្ទះឬក៏និយាយនៅក្នុងប្រទេសកម្ពុជាគឺវានៅតែស្ថិតនៅក្រោមគំនាបគុករបស់ហ៊ុនសែនដដែលចឹងប្រិយមិត្តចាំកន្លែងនេះលកឹកណាតើតែភាសារបស់ហ៊ុនរបស់កឹមសខាហ្នឹងមកដល់ក្រៅប្រទេសនិយាយដោយផ្ទាល់មិនបាច់ចាំយកមេធាវីទៅវិភាគទេណាបងរីគាចុះបើសិនជាណាមេធាវីតែអនុចេញសារនឹងហើយបងប្អូនយកថាយោងតាមសារមេធាវីលោកប្រធានកម្មសខាចេញអានឹងគឺកញ្ចះហ៊ុនសែនគឺកញ្ចះហ៊ុនសែនជាមនុស្សភ្លើលងីលងើមែនតើមកបាភ្លីបាភ្លើហើយជាកញ្ចះបំរើហ៊ុនសែនទាំងដឹងខ្លួនបានលុយនេះបានលុយពីហ៊ុនសែនឬក៏ទាំងមិនដឹងខ្លួនតែប៉ុណ្ណោះបើយើងដឹងច្បាស់នៅចំណុចនេះព្រះជាមិត្តថាអត់ចាំបាច់វិភាគអីឆ្ងាយទេភាពដែលកឹមសុខាមិនចោះចូលមិនចោះចាញ់មិនបែកពីសំរៀងស៊ីគឺជាភាសាធំជាងអ្វីៗទាំងអស់មិនចាំបាច់ទៅស្ដាប់ក្រុមកប៉ិកកពុកអង្គកពុកមេធាវីមេធាវោទេបាទបាទនិយាយទៅអានឹងអញ្ចឹងចំណុចនេះហ៊ុនសែនក៏ចង់លាក់ក៏ចង់ទុកប្រើប៉ុន្តែមានចំណុចពិសេសមួយក្រោយពីអញ្ចឹងក៏មានមេធាវីចេញបដិសេធហើយនេះខ្ញុំថាយកជាការមិនទេហើយមានក្រុមមកត្រឹមត្រូវយកសម្ដីមេធាវីចែកផ្សាយបន្តប្រិយមិត្តបើហ៊ុនសែនក៏ថាអញ្ចឹងមែនទេមានន័យថាកឹមសុខាពិតជាបានថាអញ្ចឹងមែនប៉ុន្តែក្រោយមកទៀតពេលដែលហ៊ុនសែនបង្ហើបអញ្ចឹងចាប់ពីថ្ងៃនេះតទៅណាគឺមេធាវីលោកប្រធានកឹមសុខាក៏ត្រូវប្រយ័ត្នគ្រប់វិនាទីទាំងអស់អានឹងគឺផលចំណេញដល់គាត់ដែរគឺផលចំណេញដល់គាត់ដើម្បីឲ្យគាត់នឹងតើនរណាគួរនិយាយជាមួយសកម្មភាពលន់លឺជាងពាក្យសម្ដីអានឹងមួយទៀតមែនទេឥឡូវយើងមើលបើសិនជាក្រុមមកត្រឹមត្រូវយកអាសាទឹកមេធាវីនឹងទៅចែកណាហើយមេធាវីបកកែកវាស្មើនឹងវាចេះវាស្មើនឹងថាសម្ដេចថាហេកឹមសុខាមិនក៏ហាមគេសុំសិទ្ធធ្វើនយោបាយហាមគេសុំ
មិនឲ្យដាក់ពាក្យសុំដល់តែមានមេធាវីថាលោកកឹមសុខាមិនបានហាមទេបាទហើយគាត់មិនបានមានមាត់ដែរហើយដល់ក្រុមអត្រឹមត្រូវថាលោកកឹមសុខាមិនបានហាមទេហើយក៏មិនបានជំរុញទឹកចិត្តដែរអញ្ចឹងមានន័យថាអត់ទេសម្ដេចអេសម្ដេចអើយកុំអីកឹមសុខាក៏អត់បានថាអញ្ចឹងទេសុំទោសណែនេះមានន័យថាអ្នកឯងព្យាយាមទៅបកែកជាមួយកឹមទៅបកែកជាមួយហ៊ុនសែនពីហ៊ុនសែនតែហេឬឯងថានេះឯងទៅហាមគេហេអត់ទេក៏ក៏មានថាអញ្ចឹងទេហើយចុះបើឯងទៅរឿងអីទៅបកែកជាមួយហ៊ុនសែនបើអ្នកឯងជាគ្នារបស់ហ៊ុនសែនបើអ្នកឯងជាគ្នាសង្គ្រោះជាតិអ្នកឯងអត់មានចាំបាច់ឲ្យខ្លាចហ៊ុនសែនថាអញ្ចឹងណាឥឡូវឆ្លើយសំណួរខ្ញុំអានេះវាស្មើនឹងថាហឺកំសខាណាទៅហាមគេហាមឯងហាមមន្ត្រីនឹងពីព្រោះបើសិនជាមន្ត្រីនឹងទៅសុំសិទ្ធធ្វើនយោបាយគឺស្មើនឹងទទួលថាអញនេះវាជាប់គុកប៉ិតប៉ិតប្រកាសក្បត់ជាតិសង្គ្រោះជាតិនឹងវាក្បត់ជាតិហ៊ុនសែនរំលាយត្រូវណាហើយចុះកំសខាទទួលខុសត្រូវធំណាកំសខាជាប្រធានគណៈបកណាខ្លួនឯងទទួលស្គាល់ថាកំសខានឹងជាប់គុកហ៊ុនសែនចាត់កងត្រូវហើយមិនបញ្ជាចឹងចុះមានន័យថាអ្នកឯងអស់សិទ្ធិធ្វើនយោបាយដោយសារអីមិនដោយសារតែកម្មសការក្បត់ជាតិគណៈបកក្បត់ជាតិអញ្ចឹងអ្នកឯងទៅសុំសិទ្ធិវិញមានន័យថាអ្នកឯងទទួលស្គាល់កម្មសការជាប់គុកនឹងសំមុខហើយក្បត់ជាតិហើយនឹងគណៈបកសង្គ្រោះជាតិហើយទៅនិយាយពីរឿងកំណាប់ស្នេហាជាតិរឿងអីបើអ្នកឯងបោះបង់ចោលគណៈបកសង្គ្រោះជាតិហើយណាហើយទៅនិយាយថាខ្ញុំនេះអាឡៃនេះមាន2មានក្រុមមកត្រាំត្រូវហើយនឹងក្រុមមកជ្រួចជ្រើមគេថាណែហ៊ុនសែនថាអញ្ចឹងទៅគេថាទេលោកប្រធានកម្មសខាមិនបានហាមហើយមិនបានជំរុញតែហេចុះទៅប្រឹងប្រកែកជាមួយហ៊ុនសែនទៅអីអញ្ចឹងបានខ្ញុំដាក់សំណួរថាហាបើនិយាយអញ្ចឹងកម្មសខានឹងអព្យាក្រឹតទេហេនយោបាយគ្មានអព្យាក្រឹតទេនយោបាយដូចបដាលអញ្ចឹងណាបងប្អូននយោបាយដូចបាល់ទាត់អញ្ចឹងណាមកក្រុមកម្ពុជាវាទាត់ជាមួយថៃកម្ពុជាទាត់ជាមួយម៉ាឡេស៊ីវាមានអព្យាក្រឹតអីថាម៉ាឡេស៊ីវាប្រឹងទាត់ចូលទីយើងថាយើងប្រឹងទាត់ចូលទីម៉ាឡេស៊ីបើបដាល់ណាមែនទេបើកម្ពុជាវាយជាមួយថៃបង្គោលខៀវផងបង្គោលក្រហមអាពីរនេះវាប្រឹងវាយគ្នាស្លាប់ហ่ะអព្យាក្រឹតមានអាញាកដាទេបើអ្នកឯងនិយាយថាលោកប្រធានកម្មសខាមិនបានហាមឃាត់ហ่ะមិនបានស្ដីបន្ទោសមិនបានជំរុញមិនបានលើកទឹកចិត្តឲ្យនរណាទៅសុំសិទ្ធឬក៏មិនឲ្យនរណាទៅសុំសិទ្ធធ្វើយោបាយអាហ្នឹងអាត្រឹមត្រូវអាត្រឹមត្រូវយ៉ាងម៉េចគេធ្វើដូចឯងហ្នឹងមកគេត្រឹមត្រូវចឹងបានយើងថាហាហើយចាំកឹមសខាខ្លាយទៅអព្យាក្រឹតឬក៏គណៈបកសង្គ្រោះជាតិប្រិយមិត្តដាក់សំណួរសួរថាតើកឹមសខាជាប្រធានគណៈបកសង្គ្រោះជាតិប្រកួតជាមួយនឹងគណៈបកប្រជាជនឬក៏កឹមសខាជាមនុស្សអព្យាក្រឹតបើកឹមសខាជាមនុស្សអព្យាក្រឹតថានិយាយអញ្ចឹងវាត្រូវហើយអានេះបើកឹមសុខាជាមនុស្សអព្យាក្រឹតតែនេះកឹមសុខាជាប្រធានគណៈបកសង្គ្រោះជាតិហើយត្រូវគេចាប់ដាក់គុកទៅទៀតទៅត្រឹមត្រូវអីកឹមសុខាត្រូវថ្មោងសោនរាថ្ងៃនេះប្រិយមិត្តបើអត់ស្ដាប់សោនរាទេអត់ដឹងថាក្រុមមកត្រឹមត្រូវនឹងជាកញ្ចះរបស់ហ៊ុនសែនទេស្ដាប់ទៅគឺឃើញអាចំណុចពីរនោះទី1នឹងថាហើយទៅប្រឹងការពីរឿងអីបើហ៊ុនសែនថាអញ្ចឹងហើយយើងទៅប្រឹងប្រកែកអីអេប្រកែកអត់ទេពុកអត់ទេអើអត់ទេសម្ដេចអើកម្មសខាមិនតាអញ្ចឹងនេះណាកុំកុំម៉ែកុំកុំកុំម៉ែអ៊ីអានេះមួយទៀតទេកម្មសខាមិនជំរុញមិនលើកទឹកចិត្តមិនថាអញ្ចឹងហើយចុះកម្មសខាណាព្យាក្រឹតនយោបាយណាព្យាក្រឹត
អព្យាក្រឹតដល់កម្មសខាទៅគឺឲ្យទៅធ្វើកោចោបទៅចឹងឲ្យកម្មសខាទៅធ្វើអាញាកដាលរាល់ថ្ងៃដោះលែងវាមិនដែរណាចាប់អាញាកដាលដាក់គុកហីគាត់មានចង់ឈ្នះចង់ចាញ់អីបើកម្មសខាគាត់ធ្វើអញ្ចឹងគាត់មិនមែនជាប្រធានគណៈបក្សសង្គ្រោះជាតិណាពាក្យហ្នឹងស្មើនឹងកំទេចកម្មសខាណាហើយសិតតែមានក្រុមត្រឹមត្រូវខ្លះអួតរឿងផុសរូបថតជាមួយកម្មសខាខ្ញុំស្ដាយដែរជួបគាត់រហូតកាលនៅទីស្នាក់ការជួបសឹងរាល់ថ្ងៃយើងថារាល់ថ្ងៃចុះណាបើនិយាយទៅហូបបាយជាមួយគាត់សឹងរាល់ថ្ងៃពួកកាលនោះខ្ញុំនៅទីស្នាក់ការដែរមែនទេគាត់នៅទីស្នាក់ការគេចោតរឿងឃុំហូបបាយជាមួយគាត់រាល់ថ្ងៃស្អីវាអត់បានថតបើបានថតខ្ញុំថតបង្អួតដែរមកបង្ហោះបង្អួតនិយាយថាកម្មសខាថាដែរមកមើលមែនខ្ញុំហូបបាយមួយកោថ្ងៃកាលនៅគណៈបកសង្គ្រោះជាតិគាត់នៅក្នុងបន្ទប់បើខ្ញុំមានបាយណាហូបនៅគណៈបកខ្ញុំហូបតែជាមួយគាត់ហ្នឹងងាយងាយឡើងហើយវាអត់បានថតរូបចេះតែប្រទេសតែប្រដាស់ពភ្លីពភ្លើមួយទៀតវាមានក្រុមអាចជ្រួតជ្រើមគេថាគេសុំសិទ្ធធ្វើនយោបាយនេះណាដើម្បីបន្ធូរស្ថានភាពប្រទេសកម្ពុជាគួតស្ថានភាពនៅក្នុងប្រទេសកម្ពុជាសន្តរាបន្ធូរវាអត់បានទេអ្នកដែលអាចបន្ធូរស្ថានភាពនៅក្នុងប្រទេសកម្ពុជាបានណាមិនមែនលោកឯងប្រមាណក្បាលនឹងទេមានតែហ៊ុនសែនទេដែលអាចបន្ធូរស្ថានភាពបានអ្នកឯងទៅមិនមែនបន្ធូរស្ថានភាពទេគឺទៅបន្ធូរភាពតានតឹងទៅដោះសម្ពាធពីហ៊ុនសែនពីព្រោះអ្នកឯងដឹងហើយថាហ៊ុនសែនកំពុងទៅរងសម្ពាធហើយហ៊ុនសែនបានគូសផ្លូវណែដើម្បីដោះសម្ពាធគូសផ្លូវដើម្បីដោះអំរែកយើងទៅជួយមកសម្ដេចខ្ញុំជួយទម្លាក់វាចេញហើយថាទៅបន្ធូរស្ថានភាពអត់មាននរណាមានសមត្ថភាពទៅបន្ធូរស្ថានភាពទេបន្ធូរស្ថានភាពមិនមែនអ្នកសុំសិទ្ធប្រមាណក្បាលមានសមត្ថភាពបន្ធូរស្ថានភាពទេណែមានតែហ៊ុនសែនមួយគត់កូនសោនៅហ៊ុនសែនសំបីតែសំរងស៊ីក៏មិនអាចបន្ធូរស្ថានភាពបានដែរសំរងស៊ីជាជនរងគ្រោះកម្មសខាជាជនរងគ្រោះអេងឆៃអៀងសនរ៉ែទាំងអស់នឹងជាជនរងគ្រោះអត់មាននរណាអាចបន្ធូរនិងបន្តឹងស្ថានភាពក្រៅពីហ៊ុនសែនទេកុំប៉ាភ្លីប៉ាភ្លើពេកអានឹងទី1ទី2វាថាទៀតណាប្រមាណក្បាលធ្វើសុំសិទ្ធិយុវាយអញដាក់លេងអានឹងដាក់ប្រមាណក្បាលនឹងបណ្ដោយហើយការពិតប្រិយមិត្តឥឡូវខ្ញុំសួរមើលនេះម៉ែនស៊ីម៉ុនអាសឡូយនេះខ្ញុំសួរទៅប្រមាណក្បាលឲ្យសុំសិទ្ធធ្វើនយោបាយហ្នឹងអីអានឹងទៅអាចបន្ធូរស្ថានភាពបានមកអូយសុំបីទៅប្រគួតជ្រះសោនតារាផងណាឡើងធ្វើនេះនឹងឡើងនេះទេឲ្យទៅប្រគួតចំណេះដឹងហ្នឹងមិនជ្រះសោនតារាផងនេះហើយទៅបន្ធូរស្ថានភាពអីកើតមិនទៅបន្ធូរស្ថានភាពទៅបន្ធូរខ្សែហ៊ុនសែនតើទី1ទី2គេថាយើងសុំសិទ្ធធ្វើនយោបាយប៉ុន្តែនៅតែរក្សាចំហស្នេហាជាតិដដែលណាយើងមិនទៅបង្កើតគណៈបកណាហើយក៏មិនចូលគណៈបកណាដែរខួតបាត់អាហ្នឹងហើយយើងធ្វើនយោបាយទៅអីមិនដាក់ពាក្យថាសុំសិទ្ធស្ងប់ស្ងាត់ទៅចឹងសុំសិទ្ធអព្យាក្រឹតឥឡូវប្រិយមិត្តមើលមើលសុំសិទ្ធក្នុងហ្នឹងអាច្បាប់គេហ្នឹងណាហ៊ុនសែនសសេសុំសិទ្ធធ្វើនយោបាយប៉ុន្តែក្រុមអ្នកលក់ក្បាលប្រមាណក្បាលហ្នឹងគាត់មិនមែនសុំសិទ្ធធ្វើនយោបាយណាគាត់សុំសិទ្ធមិនបង្កើតគណៈបកហើយមិនចូលគណៈបកណាហាបើអត់បង្កើតគណៈបកអីហើយបើអត់ទៅចូលរួមគណៈបកអីហើយទៅសុំទៅធ្វើនយោបាយបកកាច់យកអី
ម៉ែនេះធ្វើដូចចិត្តជុលសាហ្នឹងវាយដូណាត់ទៅនេះសូនតារ៉ាបើអញ្ចឹងចាំបាច់សុំសិទ្ធឯងនៅតដែលទៅមកទៅអាកន្លែងហ្នឹងជាផុសតាងបញ្ជាក់ថាលក់ក្បាលប្រិយមិត្តគឺហ៊ុនសែនគាត់ប្រឹងទិញដើម្បីយករូបភាពគាត់អត់ត្រូវអាអ្នកទាំងអស់ហ្នឹងចង់ចូលធ្វើប៉ាក់ក៏គាត់មិនខ្លាចអាចង់មិនចូលធ្វើប៉ាក់ក៏គាត់មិនខ្លាចគាត់គ្រាន់តែចង់ឲ្យរូបភាពត្បូងចូលក្បាលគាត់ក៏ទិញក្បាលតែប៉ុណ្ណោះទេឥឡូវខ្ញុំសួរប្រិយមិត្តមើលអានេះឆ្លោយខ្ញុំមកឆ្លោយមកណាទី1ឃើញទេអ្នកឯងអាចផ្ទុះស្ថានភាពបានឈួតទី2បើមិនបង្កើតគណៈបកនយោបាយបើមិនទៅចូលនយោបាយគណៈបកនយោបាយណាទាំងអស់ហើយយកសុំសិទ្ធធ្វើអីនៅសុំសិទ្ធទៅអីគេថាដើម្បីស្ងប់ស្ងាត់ហើយចុះកាលមុនសុំសិទ្ធនឹងហ៊ុនសែនមិនទៅចាក់ដាក់គុកអីណាមែនទេហើយចាំសុំធ្វើអីបើអញ្ចឹងតដែលទៅបួសក៏មិនសុំទេបងប្អូនឆ្ងល់ដែរវាមិនដែលទេហ្នឹងអញ្ចឹងសរុបសេចក្តីមកលោកក្បាលខ្ញុំបញ្ជាក់ទៅសរុបមកនៅក្នុងប្រធានបទនេះសំខាន់ជាងគេប្រិយមិត្ត3យ៉ាងទី1ណាកឹមសុខានៅណានរណាក៏ដឹងដែរមិនបាច់ហ៊ុនសែននិយាយទេថាកឹមសុខាហាមមន្ត្រីសំសិទ្ធិនយោបាយយើងដឹងតាមរយៈនៅបន្តឃុំកឹមសុខាហើយមិនឲ្យសំរស៊ីចូលស្រុកបើកឹមសុខាតាមហ៊ុនសែនតែបន្តិចហ៊ុនសែនផ្សព្វផ្សាយពេញប្រព័ន្ធផ្សព្វផ្សាយហើយដោះលែងកឹមសុខាឲ្យសំរស៊ីចូលស្រុកបានហើយទី2ហ៊ុនសែនខឹងនឹងអស់សង្ឃឹមរឿងកឹមសុខាមិនបែកបាក់ជាមួយហ៊ុនសែនហើយសារដែលហ៊ុនសែនខឹងអស់សង្ឃឹមនិយាយផ្ទាល់មាត់ថាកឹមសុខាហាមណេះមន្ត្រីសំសិទ្ធធ្វើនយោបាយហ្នឹងគឺជាសារលើកទឹកចិត្តយើងឲ្យយើងឃើញកាន់តែច្បាស់ថាមិនទៅណាទេមិនយូរមិនឆាប់ទេចំណុចទី3ហ៊ុនសែនមិនបញ្ចេញឈ្មោះនិងប្រភពដំណឹងមកពីណាពីព្រោះគាត់ទុកប្រើហើយវាជាការល្អដែរសម្រាប់លោកប្រធានកឹមសុខាដោយមានការប្រយ័ត្នប្រយែងដោយយើងបានដឹងថាចាប់ពីថ្ងៃនេះតទៅរាល់សារទាំងអស់ដែលចេញពីមេធាវីគឺមិនមែនជាសារកឹមសុខាទេបើទោះជាកឹមសុខានិយាយពិតក៏ដោយពីព្រោះកឹមសុខាស្ថិតនៅក្នុងកណ្ដាប់ដៃហើយហ៊ុនសែនបានដំណឹងពីណាមកវាច្បាស់ជាមានមេធាវីម្នាក់ក្នុងចំណោមមេធាវី4នាក់ហ្នឹងណាគឺបំរើហ៊ុនសែនយកការហ៊ុនសែនហើយអញ្ចឹងកឹមសុខាក៏អត់ដឹងប៉ុន្តែគាត់មិនអាចទុកចិត្តនរណាទាំងអស់អាការដែលគាត់មិនអាចទុកចិត្តនរណាហ្នឹងគឺជាក្តីសង្ឃឹមរបស់យើងលកឹកណាកឹមសុខាដោះលែងធ្លាក់មកដល់អាមេរិកឬមកដល់បារាំងអាហ្នឹងសាររបស់គាត់ពិតពិតពីព្រោះហ៊ុនសែនមិនអាចគ្រប់គ្រងកឹមសុខាពេលគាត់មកដល់បារាំងទេមិនអាចទេមែនទេចំណុចហ្នឹងចំណុចទី4គឺក្រុមអាត្រឹមត្រូវដែលផ្សាយសារមេធាវីគឺស្មើនឹងបកែកជាមួយហ៊ុនសែនទៅអីអត់ទេសម្ដេចកឹមសុខាបានថាអញ្ចឹងមានន័យថាអ្នកឯងជាគូប្រយុទ្ធជាគូប្រកួតជាមួយហ៊ុនសែនឬក៏អ្នកឯងគឺជាអាយ៉ងរបស់ហ៊ុនសែនបានជាឯងត្រូវបកែកខ្លះហ៊ុនសែនថាណាទី3កឹមសុខាទី5កឹមសុខាមិនមែនអព្យាក្រឹតទេនេះខ្លះគេថាលោកប្រធានកឹមសុខាមិនបានហាមហើយមិនបានជំរុញទឹកចិត្តកឹមសុខាគឺជាប្រធានគណៈបកសង្គ្រោះជាតិកាន់ពាក្យថាគណៈបកនយោបាយមួយម៉ាត់គឺអត់ព្យាក្រអត់អត់ព្យាក្រទេគឺប្រយុទ្ធនិងប្រកួតប្រយុទ្ធនិងប្រកួតណ៎នេះបាទហើយចំណែកក្រុមមកត្រឹមត្រូវដែលថាទៅដោះលែងទៅសុំសិទ្ធដើម្បីបន្ធូរស្ថានភាពគឺឈួតអ្នកឯងមិនអាចបន្ធូរស្ថានភាពបានទេបើទៅបន្ធូរចំណងដែលរឹតកហ៊ុនសែនពីសម្ពីតអន្តរជាតិអានឹងត្រូវបើអ្នកឯងទៅបន្ធូរចំណងដែលរឹតកហ៊ុនសែនអ្នកឯងនឹងគឺកញ្ចះអាយ៉ងលុកក្បាលឲ្យហ៊ុនសែនជាភ័ស្តុតាងតាមរយៈពាក្យសម្ដីនិងសកម្មភាពដោយមិនអាចប្រកែកបានចំណុចទី6គឺ
អ្នកឯងត្រូវសុំសិទ្ធធ្វើនយោបាយប៉ុន្តែទៅនិយាយថាមិនបង្កើតគណៈបកនយោបាយនិងមិនចូលនយោបាយគណៈបកនយោបាយណាទាំងអស់អញ្ចឹងមានន័យថាអ្នកឯងសុំសិទ្ធអភិក្រិតហ្នឹងមិនសុំសិទ្ធធ្វើនយោបាយតាហើយបើធ្វើអញ្ចឹងដែរចាំទៅសុំសិទ្ធទៅអីមិននៅស្ងៀមស្ងៀមទេហ៊ុនសែនមានតែទៅចាប់ដាក់គុកណាប្រហែលអ្នកហ្នឹងឥឡូវគេប្រហែលអ្នកដែលអត់សុំសិទ្ធនិងអ្នកអត់សុំសិទ្ធដូចតែគ្នាណាឈួតប្រិយមិត្តអានេះជាវីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តប្រិយមិត្តថ្ងៃនេះខ្ញុំជឿរប្រិយមិត្តដឹងហើយអមិញហ្នឹងតែច្បាស់មែនទេឈុនឈឿនច្បាស់រឿងលោកប្រធានកម្មសខាមួយច្បាស់ចឹងមិនថាស្ដាប់សូនតារាកើនប្រាជ្ញាត្រឹមហ្នឹងបងប្អូនអស់អីមានស្រពេចសិពលឈប់សួរថាហ្នឹងប៉ិតមិនប៉ិតឈប់សួរចម្លើយកម្មសខាតាមរយៈហ៊ុនសែនមិនដោះលែងនិងមិនអោយគណៈបកសុខាដំណើរការអាហ្នឹងវាប៉ិតហើយតែចុះមេធាវីកប៉ិកកប៉ាស់តែនិយាយទៅមេធាវីនិយាយទៅឈឺទេអីនេះពាក្យនេះកម្មសខាមិនបែកបាក់ពីសំរងស៊ីមិនចុះចូលមិនចុះចាញ់ជាមួយហ៊ុនសែនហ្នឹងជាភាសាធំជាងអ្វីៗទាំងអស់បងប្អូនបាច់ស្ដាប់អ្នកណាទេពាក់ព័ន្ធនៅចំណុចនេះខ្ញុំទាញភ្ជាប់បន្តិចចុះមែនទេចៅវណ្ណរិន account ខ្លាំងខ្លាយណាត្រូវធ្វើល្អជានិច្ចណាកូននិងគីមណៃហេតុអីបានខ្ញុំលើកចំណុច account ខ្លាំងខ្លាយនេះអាសង្ហាបាទពីព្រោះក្រុមអត្រាំត្រូវនិងគណៈបកប្រជាជនគឺទាំងគណៈបកសង្គ្រោះជាតិសុទ្ធតែមាន account ខ្លាំងខ្លាយប៉ុន្តែសូមបញ្ជាក់ថាអញ្ចឹងសូនតារាអត់មាន account ខ្លាំងខ្លាយទេពីព្រោះអត់ប្រសិទ្ធភាពខ្ញុំនិយាយចំចឹងមកពីព្រោះ account ខ្លាំងៗខ្ញុំនិយាយរសារខ្ញុំបើអាសាដែលមុខសូនតារានិយាយធូរណាមានគេមើល 1.8 មែននេះនេះឥឡូវ 1.8 បើសិនជាសារ account ខ្លាំងៗមានអ្នកមើល3អ្នកខ្ញុំមិនទៅឲ្យខ្ញុំចង់ឲ្យគេឃើញទេអត់មានទេប៉ុន្តែមែននេះ account ខ្លាំងៗវាមាន3យ៉ាងទី1បើអ្នកនោះបង្កើត account ខ្លាំងៗដើម្បីរិះគន់ហ៊ុនសែននិងរដ្ឋាភិបាលគឺជាមនុស្សឆ្លាតគឺជាមនុស្សល្អឆ្លាតគេថាហេតុអីបានគេថាបើអ្នកណាបង្កើត account ខ្លាំងៗទៅរិះគន់ហ៊ុនសែនជន់ផ្ដាច់ការជាមនុស្សឆ្លាតហេពីព្រោះគេធ្វើនឹងដើម្បីផលប្រយោជន៍បើសិនជាគេដាក់មុខពិតហ៊ុនសែនវាមានកំភ្លើងវាមានគប់វាមានខ្នោះវាគ្រោះថ្នាក់ដល់ខ្លួនគេអញ្ចឹងគេមិនអាចអត់ធ្មត់ចំពោះទង្វើអាក្រក់របស់ហ៊ុនសែនបានគេបង្កើត account ខ្លាំងខ្លាយដើម្បីបញ្ចេញមតិគេអត់សំខាន់ថានរណាមើលគេឃើញទេគេគ្រាន់តែចង់បង្កើត account នឹងដើម្បី comment ឲ្យយោបល់សូនតារាដើម្បីមើលសូនតារាមែនទេឥឡូវខ្ញុំសួរមើលប្រិយមិត្តមែនទេអានឹងគឺមនុស្សល្អណាស់ហ្នឹងដោយសារតែហ៊ុនសែនក៏មានកម្លាំងមានខ្នោសមានច្បាប់ហើយវាបញ្ជាក់ថាប្រទេសកម្ពុជាផ្ដាច់ការសាហាវប្រិយផ្សាយយំខ្នងអ្នកដែលបង្កើត account ខ្លាំងៗមកជេរសូនតារាឬក៏ជេរសំរងស៊ីឬជេរគណៈបកសង្គ្រោះជាតិអានឹងគេហៅថាមនុស្សថោកទាបប្រិយមិត្តថាអេសូនតារាឆ្លាតបែបហី
នៅនឹងសៀងអ៊ីត្បូងឃ្មុំឲ្យតែអ្នកបង្កើត account ខ្លាំងៗទៅវាយហ៊ុនសែនអានឹងមនុស្សឆ្លាតដល់តែអ្នកបង្កើត account ខ្លាំងៗមកវាយសូនារ៉ាឬក៏ជេរសង្គ្រោះជាតិឬក៏ជេរសមនឹងស៊ីអានឹងមនុស្សណែសាហាមនុស្សខូចអ្ហ៎មិនបាត់ទៅជាអញ្ចឹងហាមិនបាត់ទៅជាអញ្ចឹងព្រៃជីវិតមិនបាត់ទៅជាអញ្ចឹងពីព្រោះសូនារ៉ាមានកភ្លើងឯណាវ៉ៃចាំបាច់លាក់មុខសូនារ៉ាមានខ្នោះឯណាវ៉ៃចាំបាច់លាក់មុខសូនារ៉ាមានគុកឯណាដាក់ណាចាំបាច់បង្កើត account ខ្លាំងខ្លាយទៅអីសំរងស៊ីគាត់មានខ្នោះគាត់មានគុកគាត់មានច្បាប់ឯណាដាក់ចាំបាច់ទៅបង្កើត account ខ្លាំងខ្លាយទៅអីថា account ពិតហ្នឹងក៏អត់អីដែរចុះហ៊ុនសែនអីបើប្រកាសខោនខ្លាំងខ្លាយទីគ្នាវាជាប់គុកគឺហ៊ុនសែននេះសាហាវសូនារ៉ារិគុណសរៃអ្នកសូនារ៉ារិគុណសរៃចង់ជេរខ្ញុំមិនដែរទៅថាឯផងជេរទៅទៅថាជេរនឹងវាសុបាយណាខ្ញុំមិនដែរទៅថាឯផងបាទអត់ខ្ញុំវាអត់មានគុកដាក់ហើយយើងគិតទៅចុះហេតុនេះបានថាថោកទៀតពីព្រោះពួកនោះវាអត់ហ៊ានចេញមកមិនចឹងចុះបើចេញមុខជេរសូនារ៉ាទៅមហាជនវាត្បោកវាខ្មាស់គេវាដើរចូលភូមិវាអត់កើតហើយដូចនៅសាលាទៅនៅសកលវិទ្យាល័យមួយគេស្គាល់ស្ទាបបងប្អូនចេញមកមកសោះសោះគេមិនមាត់ទេនៅក្នុងឋានៈមួយគ្នា40នាក់ឧទាហរណ៍ចឹងទៅសិតតអ្នកគ្រប់គ្រងវីដេអូសូនតារាស្រាប់ម្នាក់នឹងដាក់មុខប៉ិតមែនទេឈ្មោះសោមភីមែនទេអីចឹងទៅឈ្មោះសោមភីដល់ថាសូនតារាអាចកែរូបចោលស្រុកហើយរមិលគុណសម្ដេចអគ្គមហាសេនាបេដាសន្តិភាពណាហើយនឹងបើសិនជាមកស្រុកណាអញស្វាគមន៍ក្បាលមកស្បែកជើងហ្នឹងខ្មាស់គេណាបងប្អូនចូលទៅក្នុងឋានៈគេមើលមុខគ្រប់គ្នាគេអត់មាត់គេមើលមុខថាអត់ស្គួតវាលប់សតិស្អីវាអញគេខ្សឹបកេះគ្នាខ្សឹបខ្សៀវថាណែពួកម៉ាក់មិនមិនថ្ងៃមុនអញឃើញសោមភីវាថាលោកគ្រូនឹងសតវ័យក្បាលគាត់មកស្បែកជើងហ្នឹងណាហើយគិតថាលោកគ្រូនឹងអាចកែរត់ចោលស្រុកអូអានឹងស្គួតទាំងហីវាខ្មាស់គេដល់តែពេលអញ្ចឹងទៅវាត្រូវបង្កើត account ខ្លាំងខ្លាយដើម្បីជេរសូនតារាអានឹងហើយដែលខ្ញុំហៅថាថោកទៀតប៉ុន្តែអ្នកបង្កើត account ខ្លាំងខ្លាយដែលទៅរិះគន់ហ៊ុនសែននឹងជនប្រកាសជាមនុស្សល្អថ្លៃថ្នូរហេតុអីបើហ៊ុនសែនមានកំភ្លើងខ្ញុំអត់មានកំភ្លើងផងមកខ្លាចអីខ្ញុំមែនទេអញ្ចឹងជាអ្នកដាក់មុខប៉ិតអានឹងគឺអ្នកក្លាហានមានតែប៉ុណ្ណឹងបាទពីរហ្នឹងចំណុចទី3បង្កើត account ខ្លាំងខ្លាយគឺជាជនបន្លំបំបែកបំបាក់ក្លុកជនបន្លំបំបែកបំបាក់ក្លុកអានឹងអាចគណៈបកប្រជាជនដូចនេះខ្ញុំថាដោយហៅឈ្មោះថាក្រុមអត្រឹមត្រូវគណៈបកប្រជាជនចូលចិត្តបង្កើត account ខ្លាំងខ្លាយហើយទៅវាយគណៈបកសង្គ្រោះជាតិដោយជួនកាលយករូបសូនតារាឬរូបនរណាដែលស្និទ្ធជាមួយសំរងស៊ីដែលស្និទ្ធជាមួយកម្មសខាទៅវាយប្រហារខ្ញុំឃើញអានេះខ្ញុំឃើញក្រុមអត្រឹមត្រូវឬក៏គណៈបកប្រជាជនមនុស្សអាសង្ហានិងនៅជាច្រើនតែប្រើឈ្មោះមុតចន្ទាខ្ញុំបញ្ជាក់មុតចន្ទាជាមនុស្សល្អណាគាត់ជាមនុស្សល្អសុចរិតស្អាតស្អំទៀងត្រង់ស្មោះត្រង់ជាមួយលោកប្រធានកម្មសខាសំរងស៊ីនិងស្មោះត្រង់ចំពោះគណៈបកសង្គ្រោះជាតិអានេះខ្ញុំនិយាយចំពោះណែខ្ញុំលើកឧទាហរណ៍ទេបាទបើតាមខ្ញុំស្គាល់គាត់ប៉ុន្តែគណៈបកប្រជាជនណាហេតុអីបានជាច្រើនយកឈ្មោះដើម្បីនរណាដែលស្និទ្ធប្រមុតចន្ទា
គាត់ជាជំនួយការផ្ទាល់ណាជាដៃស្ដាំរបស់លោកប្រធានកម្មការអញ្ចឹងថាទៅវាឃើញរូបភាពបែកបាក់វាទៅបង្កើតអាខោនខ្លាំងខ្លោចថាទៅថាថាកម្មសខាថាអញ្ចេះចែកមេធាវីថាអញ្ចេះចែកមេធាវីថាអញ្ចេះតាមពិតអាចសម័យខ្លួននោះគាត់មិនដឹងខ្លួនផងគាត់មិនដឹងខ្លួនផងមួយទៀតខ្ញុំប្រាប់ប្រិយមិត្តរឿងមួយមានពេលខ្លះមែនទេសាពាក្យសម្ដីណាគឺគណៈបកប្រជាជនព្យាយាមកូពីសានឹងពាក្យសម្ដីឲ្យមានលក្ខណៈប្រហាក់ប្រហែលខ្ញុំកាលនៅរៀនទស្សនវិជ្ជាខ្ញុំបកកែមុខវិជ្ជា2នេះមានប្រិយមិត្តក្នុងនោះហ្នឹងនេះមុខវិជ្ជា2ដែលខ្ញុំបកកែមិនសួរមានគឺចិត្តវិជ្ជាបានបន្ទុកខ្ពស់ខ្ពស់ជាងគេណាចិត្តវិជ្ជាទី2គឺមុខវិជ្ជា logic និងទស្សនវិជ្ជាបដិសម្យោគបង្រៀនដោយលោកបណ្ឌិតឆយយិហៀងគាត់ស្លាប់ហើយណែចិត្តជលសាអាបន្ទុកណែlogic ទស្សនវិជ្ជាបដិសម្យោគណាខ្ញុំបានបន្ទុក100លើ100ពេញអត់មានខ្វះមួយបន្ទុកទេបណ្ឌិតឆយយិហៀងក៏អ្នកបរិញ្ញាក៏ស្លាប់ហើយគាត់អតីតទីប្រឹក្សាសម្ដេចតេជោបណ្ឌិតទស្សនវិជ្ជាមែនហើយមុខវិជ្ជាចិត្តវិជ្ជាចិត្តជលសារៀនស្ទះខ្ញុំទេហើយបាទខ្ញុំលើកចំណុចនេះប្រិយមិត្តខ្ញុំយកនិយាយមកវិភាគទេសំណេរខ្ញុំអាចដឹងខ្ញុំអានសំណេរខ្ញុំអាចដឹងថានរណា 70% ខ្ញុំអាចដឹងថានរណា 70% ណាអត់លើកលែងតែខ្ញុំអត់ស្គាល់តែនឹងសោះឧទាហរណ៍ថាខ្ញុំស្គាល់អេងចៃអៀងច្បាស់មាន account មួយคล้ายๆដាក់រូបគោមែនអេងចៃអៀងសរសេរសារតែ3ជួរណាខ្ញុំអានសារហ្នឹងខ្ញុំអាចដឹងតែអេងចៃអៀងហេតុអីខ្ញុំប្រាប់ឲ្យ logic logic វាឆ្លុះបញ្ចាំងអាទស្សនវិជ្ជាបដិសម្យោគប្រចាំអរិយណាវាយល់វាឆ្លុះបញ្ចាំងអំពីគំនិតរបស់មនុស្សពាក្យសម្ដីរបស់មនុស្សណាវិស្ដែងចេញតាមរយៈកាយវិការនិងភាសាអតចរិតរបស់មនុស្សអញ្ចឹងណាមានគេបង្ខើតមានទោះបីជាជឿឃើញមានអខោមួយព្រំមក4ដែលនិយាយអំពីដាក់រូបនៃគីវណ្ណរាមួយដាក់រូបមួសុខួរមួយដាក់រូបនៃយមសវណ្ណមួយតាពិតត្រូវដាក់រូបមួយទៀតបើសិនជាក្រុមអត្រឹមត្រូវនឹងបែបអត់ស្គាល់មនុស្សអត់ឆ្លាតអ្នកអត់ឆ្លាតម្នាក់ហ្នឹងអត់ដឹងទេអញ្ចឹងបាទខ្ញុំថាម្នាក់ហ្នឹងមិនមែនមុតចន្ទាទេមិនមែនមុតចន្ទាទេមែនទេគេដាក់រឿងមូនិធិសង្គ្រោះជាតិហ្នឹងត្រូវបានមនុស្ស3នាក់យកទៅលាក់ទុកទី1គឺគីវណ្ណរាទី2គឺយមសវណ្ណទី3គឺមួសុខួរខ្ញុំគ្រាន់មើលខ្ញុំថាអូគណៈបកប្រជាជនហ្នឹងហើយមកខ្ញុំថាមិនមែនមុតចន្ទាពីព្រោះអាសំណេរព្រំមុខ4ហ្នឹងណានេះបើយើងមើលទៅលើអត្ថបទបើខ្ញុំអានណាខ្ញុំធ្លាប់អានអត្ថបទសំណេរព្រំមុខ4និងអត្ថបទរបស់មុតចន្ទាបើយោងតាម logic ជាមនុស្សតែមួយប៉ុន្តែមិនមែនទេដោយសារតែអ្នកនោះអាចលេងចិត្តសាស្ត្រដែរលេងចិត្តសាស្ត្រដកយកនេះសូត្រានិយាយមែនណានៅក្នុងនេះមានទស្សនមានអ្នករៀនទស្សនវិជ្ជាជាមួយសូត្រានេះតិចច្រឡំខ្ញុំនិយាយលេងអញ្ចឹងបានតែខ្ញុំច្រើនតែប្រាក់ប្រិយមិត្តថាចេះបើខ្ញុំអានសេចក្តីថ្លែងការណ៍ក្រុមត្រឹមត្រូវខ្ញុំដឹងលណាសេខ្ញុំដឹងខ្ញុំអានខ្ញុំដឹង
បើអ្នកនឹងមិនសរសេរខ្ញុំអាចនឹងជាកំណត់អ្នកណាឲ្យយោបល់ទៅទៀតឧទាហរណ៍ថាអ្នកនៅកូរ៉េឬក៏អ្នកនៅជប៉ុនសរសេរណាគាត់សរសេរអត្ថបទមកខ្ញុំថាអូនេះអ្នកនៅអាមេរិកឲ្យយោបល់ខ្ញុំមើលខ្ញុំដឹងបងអានេះមូលហេតុអីថាខ្ញុំបកកែអាណងក្នុងនេះមានចិត្តជលសារៀនមួយខ្ញុំមកខ្ញុំបកកែអាណងខ្ញុំបកកែទស្សនវិជ្ជា logic បដិសម្យោគនិងចិត្តវិជ្ជាបន្ទុកខ្ពស់ទៅមើលហើយខ្ញុំនិយាយអួតថ្ងៃនេះបាទខ្ញុំនិយាយអួតដើម្បីខ្ញុំចង់បញ្ជាក់ប្រាប់ប្រិយមិត្តថាបើខ្ញុំស្គាល់ហើយមិនបាច់បកកែខំដៃខ្លាយទេគឺខ្ញុំអានណាខ្ញុំដឹងតែនឹងណាសរសេរមិនដល់ 100% ទេគឺ 70% បើខ្ញុំទៅមើលអាប្រុងមុខ4នឹងទៅមែននេះបើយោងទៅតាម logic ណាវាអានេះវាធ្វើឲ្យយើងច្រឡំថាមុតចន្ទថាដែលជាមនុស្សចិត្តស្និទ្ធជាមួយលោកប្រធានកម្មសិកាតែប៉ិតមិនមែនទេហេតុនេះបាទខ្ញុំថាមិនមែនទីព្រោះគាត់តែខ្ញុំមើលទៅវាដាក់រូប3នាក់តែប៉ិតអ្នកដែលចុះហត្ថលេខាដាក់លុយទៅក្នុងធនាគារនិងអ្នកចុះហត្ថលេខាដកលុយចេញពីធនាគារអានឹងវាមានយ៉ែមពញរិទ្ធត្រូវម្ចាស់ហត្ថលេខាពួកគាត់ប្រធានរដ្ឋបាលវាមានបងចៃពញរិទ្ធមានគីវណ្ណរាឬក៏យឹមសវណ្ណហើយចុះនោះវាអត់មានចៃពញរិទ្ធផងទេវាមានតែគីវណ្ណរាមានយឹមសវណ្ណទៅមួសុខហួយណានោះអ្ហាមិនទៅមួសុខហួយណានោះវិញមែនទេហើយដល់តែពេលអញ្ចឹងខ្ញុំដឹងថាអូអាចបោកសោនរាបានមកប្រឡោះប៉ុន្តែស្ទើមកប្រឡោះព្រោះតែខ្ញុំមើលទៅណាខ្ញុំមើលទៅថាមិនមែនមុតចន្ទាទេអត្តបតនេះវាមានលក្ខណៈស្តៀងសំណេរតែប៉ុណ្ណោះប្រមុខ4នឹងគឺជាមនុស្សរបស់គណៈបកប្រជាជនពីព្រោះអត់ស្គាល់ថាចៃពញរិទ្ធជាអ្នកសញ្ញាដកលុយចេញផងហ្នឹងអញ្ចឹងអាចំណុចហ្នឹងជារឿងសំខាន់ណាដែលខ្ញុំចង់ប្រាប់ប្រិយមិត្តថា account คล้ายคล้ายគឺវាមានលក្ខណៈ3យ៉ាងនឹងឯងទី1គឺអ្នកคล้ายคล้ายរិះគន់រដ្ឋាភិបាលគឺមនុស្សល្អពីព្រោះបើរិះគន់ចំហ៊ុនសែនមានកំភ្លើងនឹងគុកគ្នាបាត់ហ៊ានអញ្ចឹងគ្នាមនុស្សល្អហើយមិនដេកលក់មិនបង្ងើយកន្តើយមិនឈឺមិនបោះបង់ចោលសង្គមទី2អ្នកបង្កើត account คล้ายคล้ายមកជាគណៈបកសង្គ្រោះជាតិជាសោនតារាជាមនុស្សអន់មនុស្សកំសាហេតុអីព្រោះសោនតារាវាអត់មានកំភ្លើងអីទេបាទវាអត់មានគុកមានអីទៅខ្លាចស្អីសោនតារាទី3គឺ account คล้ายคล้ายក្រុមត្រាំត្រូវដែលវាមានលក្ខណៈស្រដៀងវាមានលក្ខណៈស្រដៀងហើយនៅសោនតារាទៅប្រឡោះមិនភ្នែកសោនតារាទេលើកលែងតែសោនតារាដែលអានសោះហើយបើថាសោនតារាអានហើយសេចក្តីថ្លែងការណ៍ក្រុមត្រឹមត្រូវខ្ញុំដឹងថានរណាអ្នកសរសេរហើយបើខ្ញុំឲ្យទៅចង្អុលមុខគ្មានខុសទេណាខ្ញុំអត់ខ្ញុំទៅអុលមុខមួយទៀតខ្ញុំធ្លាប់សរសេរហើយក្រុមត្រឹមត្រូវខ្លះណាមិនមែនសេចក្តីថ្លែងការណ៍ក្តីអត្តបទក្តីលាក់មុខណាខ្ញុំធ្លាប់ជាប្រធានស្តីទីគណៈនេះមានគណៈប្រធានស្តីទីចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យអនុប្រធានមែនទេហើយខ្ញុំនៅក្នុងចលនានិស្សិតយូរជាងគេតាំងពីឆ្នាំ99មករហូតតរតាលីមែនទេយូរជាងគេហើយបានចូលរួមសរសេរនិងសរសេរដោយផ្ទាល់ដៃចឹងខ្ញុំដឹងថាទឹកដៃនរណាអ្នករសេរគ្រាន់តែអានអត្ថបទមកប្រើមកខ្ញុំដឹងអូណាគេរសេរបាត់ហើយថាមិនបាច់លាក់ទេបាទអញ្ចឹងហើយចំណុចចុងក្រោយប្រិយជំនិតគឺតឡាការមុខដៃនេះខ្ញុំគ្រាន់តែចង់បញ្ជាក់ដាក់ទឿនប្រិយជំនិតថាវាជារឿងលេងសើចកំ plock កំ plain ក្នុងនាមជាអ្នកដឹកនាំប្រសិនជាហ៊ុនសែនជាអ្នកដឹកនាំពិតគាត់មិនអាចទៅនិយាយរឿងលេងសើចកំ plock កំ plain ចឹងបានទេរឿងខ្សែភាពយន្តវាគឺជាការតែងនិពន្ធប៉ុន្តែរឿងពិតវាស៊ីជម្រៅប្រិយជំនិតរឿងប្រព័ន្ធតឡាការគឺវាមិនមែនជាម៉ាស៊ីនភ្លើងវាមិនមែនជារថយន្តដែលអាចបាញ់ថ្នាំជួសជុលបានទេវាគឺជាគំនិតរបស់មនុស្សនៅលើពិភពលោកជើងនេះមានតែការផ្លាស់ប្ដូរមនុស្សតែប៉ុណ្ណោះណាទើបជ
ាការផ្លាស់ប្ដូរយ៉ាងពិតប្រាកដប្រភពបញ្ហាគឺនៅលើហ៊ុនសែនពីព្រោះហ៊ុនសែនគឺជាម្ចាស់អំណាចប្រមូលផ្ដុំគឺជាម្ចាស់អំណាចផ្ដាច់ការណែនេះបើយើងទៅជួសជុលវាមានតែទ្រឹស្ដីតែប៉ុណ្ណោះណែនេះប្រភពបញ្ហាអញ្ចឹងចុះយន្តការអីថាវាមានតែទ្រឹស្ដីទេវាអត់ដោះស្រាយអីបានអស់មួយជីវិតវាទាល់តែម្ចាស់និងវាផ្លាស់ប្ដូរណែឲ្យតែមានការផ្លាស់ប្ដូរគឺទោះបីជាដោះបានប៉ុណ្ណាក៏ដោយវាជាចំណុចចាប់ផ្ដើមនៃការដោះស្រាយអញ្ចឹងរឿងតឡាការវាមិនមែនជាម៉ាស៊ីនដែលយើងអាចជួសជុលបានទេរឿងសំខាន់គឺត្រូវជួសជុលមេដឹកនាំប្រទេសណាក៏ដោយគេមិនដែលបោះឆ្នោតកែប្រែប្រព័ន្ធទេគេបោះឆ្នោតកែប្រែមនុស្សហេតុអីពីព្រោះមនុស្សហ្នឹងបានយកប្រព័ន្ធហ្នឹងទៅដាក់អញ្ចឹងដើម្បីកែប្រែប្រព័ន្ធគឺគេត្រូវគ្រប់គ្រងមនុស្សនិងត្រូវបដូរមនុស្សជាមុនសិនអានេះគឺជារឿងការពិតប្រិយមិត្តអញ្ចឹងខ្ញុំសូមបញ្ចប់បាទនៅចំណាប់អារម្មណ៍តែត្រឹមនេះហើយយើងឈានចូលទៅដល់របៀបវរៈទី3គឺសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងបាទអញ្ចឹងប្រិយមិត្តបើសិនជាមានសំណួរឬក៏យ៉ាងណាប្រិយមិត្តអាចលើកសំណួរផ្សេងផ្សេងបានបាទហើយក្នុងកំឡុងពេលដែលខ្ញុំកំពុងតែនិយាយប្រិយមិត្តមូលជក់មែនតើថ្ងៃនេះបាទមើលថេដូចមើលបាល់ទាត់អញ្ចឹងដោយសារតែស្ដាប់សូនតារាកើនប្រាញ្ញាស្ដាប់ខឹមវិសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តមើលទៅគឺថាវាស្រាតខោហើយភ្លឺច្បាស់ច្បាស់តែម្ដងអញ្ចឹងថ្ងៃនេះប្រិយមិត្តទទួលបានដំណឹងច្បាស់ហ่ะអឺអ្នកមីងមូសុខហួរគាត់បាទឥឡូវនេះអ្នកមីងមូសុខហួរគាត់ចូលហើយបាទតើមឃើញគាត់ចូលបាញ់បាញ់នេះបាទចូលចំល្អបាទវគ្គទី3ប៉ុន្តែខលអត់បានទេអ្នកមីងអឺអត់បានបាទប្រិយមិត្តនៃ share video នេះទៅកាន់ប្រិយមិត្តដទៃទៀតឥឡូវនេះអ្នកមីងមូសុខហួរគាត់ចូលទស្សនានៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនេះអឺទូរទស្សន៍សនារាចូលរួមហើយខ្ញុំនឹងទូរស័ព្ទទៅគាត់ប៉ុន្តែទូរស័ព្ទអត់បានអ្នកមីងអាចចាក់ចេញហើយចូលម្ដងទៀតចាក់ចេញចូលម្ដងទៀតហើយហាយបាទពីព្រោះខលបានទោះតែចេញសញ្ញាខៀវបើអត់ចេញសញ្ញាខៀវគឺខលអត់បានទេបាទអញ្ចឹងតែមីងក៏បានលឺហើយចាក់ចេញហើយចុចចូលមើលឡើងវិញណាម៉ែនស៊ីយុននិងលីកំសុកបាទអញ្ចឹងប្រិយមិត្ត share video នេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សនារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណា Hello អត់ឃើញទេមីងបាទអត់ទេទីមួយអាចនៅទីនោះអត់សេវាបាទនេះមានចាក់ចេញបាទចាក់ចេញបិទទូរស័ព្ទហ្មងហើយបើក Facebook ឡើងវិញចេញឲ្យផុតទូរស័ព្ទបើក Facebook ឡើងវិញវាយឈ្មោះខ្ញុំហើយចុចទៅមើលអាវីដេអូនឹងម្ដងបាទវាយឈ្មោះខ្ញុំហើយ scroll ទៅក្រោមទៅចុចចំវីដេអូនឹងម្ដងទៀតណាពីព្រោះតែកាលណាយើងគ្រាន់តែចុចម្ដងហើយអានឹងអាចមកពីសេវាដែរអត់ឃើញដូចជា CK Pro ឯហ្នឹង call បាន Cam New call បានទេបាទCam New គាត់សួរគាត់ថាលោកគ្រូចុះបើគេសុំសិតច្រើនអញ្ចឹងចលនាយើងមិនដួលរលំទេបាទគ្រាន់តែថាយើងកុំចុះចូលហ៊ុនសែនបាទប៉ុន្តែបើសិនយើងសុំសិតទូទាំងប្រទេសអានឹងវាដួលរលំមិនដួលរលំទេដរាបណាកឹមសខាសំរងស៊ីនៅយើងកុំខ្វល់ជាមួយក្រុមចុះចូលទាំងអស់នោះអ្វីដែលសំខាន់គឺយើងកុំចុះចូលចុះបើសិនជាការចុះចូលនឹងវាបង្ហាញនៅរូបភាពបំរើទៅហ៊ុនសែនតែទោះយ៉ាងណាក៏ដោយនេះយើងកុំលើកទឹកចិត្តឲ្យចុះចូលហើយបើចុះចូលទាំងអស់អានឹងអាចរលំហ៎អាវារលំមែនបើសិនជា100នេះ118នឹងមកចុះចូល118អានឹងហ៊ុនសែនក៏ចាញ់យើងចាញ់ហ៊ុនសែនហើយទីចាញ់ហើយមែនទេយើងទៅបង្កើតគណៈបកថ្មីឲ្យទៅបោះបង់ចោលកម្មសិក្សាបារីហ្នឹងអានឹងវាមែនប៉ុន្តែបើត្រឹម10នាក់20នាក់អីថានឹងទៅវាអត់អីទេធម្មតាមានលុយវាតែងតែទិញបានក្បាលខ្លះហើយ
បាទអ្នកមីនៅតែមើលអត់ឃើញអត់នៅតែ call អត់បានដដែលបាទដូចជាចាតមីអី call បាននេះគាត់ចេញសញ្ញាវីដេអូដូចជាសំនាងអីនេះបាទសំនាងអី call បានបាទដូចជាវុនលុចបាទសុធីបាទសំនួរអញហាសំនួរអីគេសំនួរអញហ្នឹងនិយាយសិតភាសាព្រះទៀតណាបាទតាប៉ិតភាសាអញហ្នឹងភាសាល្អបើយើងសិក្សាតាមអក្សរសាស្ត្រដើមណាខ្លះច្រឡំថាជេសូនតារាវិញទេដូចជាសំនាងក៏ថាសំនួរអញអាហ្នឹងភាសាព្រះតើអញហ្នឹងមានថាអាត្មាអញណាបាទអាត្មាអញដូចជាណែប្រសងច្រើនតែនិយាយពាក្យអាត្មាអញដល់ទៅពេលនិយាយកាត់ទៅគេកាត់អាត្មាទៅសល់ពាក្យអញតែពិតពាក្យខ្ញុំហ្នឹងខ្ញុំកញ្ជះតើបើតើដោយសារភាសាហ្នឹងវាទៅជាការគូសំវាមានការវិវត្តប្រែប្រួលទៅវាទៅជាអ្នកប្រើពាក្យខ្ញុំហ្នឹងវាល្អអាហ្នឹងធម្មតាអ្វីៗទាំងអស់វាមានការប្រែប្រួលបាទយើងប្រើពាក្យអញទៅជាពាក្យអក្សរអសលធរបើតើដល់ទៅពេលបើតើសម្រាប់ការប្រើពាក្យអញមកកាន់សូនតារាគឺមានន័យថាចាត់ទុកជាការគោរពចាត់ទុកសូនតារាហ្នឹងគឺជាព្រះបាទបានទៅអាចប្រើអានឹងត្រឡប់ទៅខាងដើមវិញហើយតែមិនបាច់ប្រើជាមួយបងប្អូនទេណាពីព្រោះពាក្យអញហ្នឹងយើងមើលទៅក្នុងវចនានុក្រមហ្នឹងមានថាអាត្មាបាទខ្ញុំគឺកញ្ជះបាទអឺមូសុខូអ្នកមីងអត់បានដដែលបាទអញ្ចឹងប្រិយមិត្តដោយសារតែមិនអាចខលគាត់បានទេខ្ញុំនឹងព្យាយាមអានខមមិនរបស់ប្រិយមិត្តហើយអឺសំនួររបស់ប្រិយមិត្តបើសិនជាគាត់ចូលមកអឺគាត់អាចខ្ញុំអាចអានចំឬមួយក៏គាត់សង្ស័យមិនមែនប្រើ Facebook ហ្នឹងមិញអាចប្រើនៅ laptop ហ្នឹងបាទស្រឡាញ់ជាតិដកចិត្តមិនបាននឹងម៉ែនស៊ីយុនបាទឬមួយក៏អ្នកមីងប្រើនៅទូរស័ព្ទឬក៏នៅ laptop ឬក៏ស្អី iPad អីហ្នឹងក៏ call បានដែរអញ្ចឹងអត់បាននេះមានគាត់ឃើញ hello នៅអត់បាននេះមិនដឹងយ៉ាងម៉េចទេអញ្ចឹងខ្ញុំបន្តទៅសិនចាំមើលខ្ញុំឃើញចេញសញ្ញា call បានចាំខ្ញុំ call បានដើម្បីឲ្យបងប្អូនយើងដែលនៅទីនេះទន្ទឹងរង់ចាំនៅការបកស្រាយសំណួរចម្លើយរបស់ខ្ញុំបាទអញ្ចឹងប្រិយមិត្តខ្ញុំបន្តទៀតបាទដូចជាគង់បញ្ញាបាទ rush អីចឹងទៅអាមួយច័ន្ទបាទចាប់មាសបាទសូមលោកគ្រូបង្ហាញពីឈ្មោះចាំបង្ហាញអីតែចេញទៅឃើញហើយបាទនិយាយទៅហ៊ុនសែនប្តឹងជំនួសថាបរិហារគេឥឡូវហើយយើងកុំចង់ដឹងណាពួកនោះវាអត់មានអីសំខាន់ទេយើងគ្រាន់ដឹងតែថាវាមានហើយវាមានវាលាក់ហើយវាលាក់បើចេញមកគឺចេញមួយវាយមួយចេញពីរវាយពីរបាទណាមីអាចមើលខ្លួនឯងដឹងវាអត់ឃើញសញ្ញាខៀវបាទអញ្ចឹងអាចបិទសាបិទទូរស័ព្ទទាំងបើកឡើងវិញមិញសាបិទទូរស័ព្ទហ្នឹងអាចសេវាខ្សោយបាទអត់ឃើញខលមិនបានបាទអឺសុធីច័ន្ទក្មេងទេពុទ្ធីច័ន្ទ Good morning ពីអាមេរិករស់សុភាពអឺ 100% បាទ 100% ហ្នឹងអីគេអាមលោកគ្រូណារ៉ាន់លោកគ្រូហ៊ុនសែនហ៊ានបាញ់អូខ្ញុំទើបឆ្លោយហើយមិញបើហ៊ុនសែនគម្រាមបាញ់សំរងស៊ីដោយប្រើកងទ័ព 200,000 នាក់និងរត់ក្រោះរត់យន្តហោះចម្បាំងចាក់សាំងដបឬក៏កំភ្លើងយន្តគ្រប់ដៃអានឹងគឺយើងត្រូវតែមានមោទនភាពហើយមិនថាចឹងវាទោះតែសំរងស៊ីនេះវាអស្ចារ្យណាស់បានជាមនុស្សម្នាក់ត្រូវការកងទ័ពទូទាំងប្រទេសទៅបាញ់សំរងស៊ីអញ្ចឹងចំណុចនេះបើយើងមើលយើងត្រូវដឹងថាអូហ៊ុនសែនរៀកហើយហ៊ុនសែនរៀកហើយហ៊ុនសែនរៀកហើយយើងត្រូវគិតចឹងវិញមិនចឹងធម្មតាបើហ៊ុនសែនបើសំរងស៊ីអន់ប្រើតែចកឹះមកគូណាគប់
ប៉ះក៏អប់គូដែរវាតតែសំរងស៊ីនឹងអស់ចាវាមានកម្លាំងខ្លាំងជាងយក្សទស្សកាណខ្លាំងជាងហនុមានណាមេតបហនុមានរបស់ព្រះរាមទៅទៀតបានត្រូវការកងទ័ពទូទាំងប្រទេសដើម្បីតែបាញ់សំរងស៊ីមួយយើងត្រូវអបាទចិត្តជលសាខ្ញុំយល់ដោយតារាដែរមេធាវីម្នាក់របស់កម្មសិក្ខាគឺຕົកក្នុងម្នាក់ក្នុងចំណោមនឹងឬអាចទាំងអស់ផងក៏មិនដឹងយើងអត់ដឹងបាទគាត់រៀងប្រយ័ត្នណាចិត្តជលសានៅរដ្ឋចម្ប៉ាបាទអត់បញ្ហាហ៊ុនសែនអត់បបាអត់បញ្ហាអត់ហ៊ុនសែនអត់បញ្ហាបាទឆៃយ៉ាសេថា I think your internet has any issues អត់មានទេបាទរបស់ខ្ញុំគឺច្បាស់ណាអ៊ីនធឺណិតខ្ញុំគឺឃើញទាំងអស់បាទដូចជាអាច call បានតើដូចមានប្រតិមិត្តដូចជាឆៃយ៉ាអី call បានទេបាទដូចជាសំណាងអី call បាននេះសំណាងគាត់សវឹងស្រាឲ្យមើលសូនតារាទៅជាក្អួតតែទោះយ៉ាងណាសរសើរទោះជាក្អួតយ៉ាងណាក៏គាត់មិនត្រូវតែដាក់ទូរទស្សន៍សូនតារានៅពីមុខនឹងដេកមិនពួនប្រពន្ធមួយភ្លើមិនក៏ដោយឯងប្រពន្ធមួយភ្លើវាយកប៉េះគូតប៉េះឯងក្អួតពេញផ្ទះម្លឹងហើយមិនព្រមបិទទូរទស្សន៍សិនទៅមើលថាកំបិតលោកគ្រូសូនតារាគឺមានគុណសម្រាប់ខ្ញុំណាគុណអីគឺជាពន្លឺណ៎អញ្ចឹងបានគាត់ផុសរុកក្អួតមិញណាសំណាងរុកក្អួតហ្នឹងគឺបញ្ជាក់ថាទោះជាសវឹងស្រាក្អួតប្លាក់ពុកប្លាក់ក្រែយ៉ាងណាក៏ដោយក៏មិនត្រូវបិទទូរទស្សន៍សន្តរាបានដែរអាចបិទរឿងភាគទាំងអស់អាចបិទរឿងប៉ាវចិនបានប៉ុន្តែមិនអាចបិទទូរទស្សន៍សន្តរាបានឡើយបាទស្ដេចខ្លាការពីរជូព្រុះយូរទៅដូចកែទៅអាជីកូមអីគេអាជីកូមបាទសាទៅសេច្បាស់សិនខ្មែរយើងហៅយូកូមមិនមែនជីកូមទេណែខ្មែរយើងប្រើពាក្យថាយូកូមបាទផ្សារបាទយូកូមបាទផ្សារនឹងវានៅឯផ្សារដាគឺច្រើនតែលេងបាញ់ឃ្លីច្រើនតែកាងផ្សារកាងសំរាមបាទកាងសំរាមនឹងគឺកាងអេតចាយបាទតែមាននៅខលអត់ចូលដែរកាងអេតចាយជាទូទៅអានឹងដូចថាអ្នកទៅណែកន្លែងក្មេងៗទៅកន្លែងសំរាមគឺគាត់ទៅរើសកំប៉ុងគាត់ទៅរើសអីទៅអញ្ចឹងពួកបាក់សានឹងគឺពួកបងតូចបងធំកាងក្មេងៗអត់ចាយហ្នឹងហើយបើសូនតារាម្សិលថ្ងៃនេះគឺដើរជុំវិញពិភពលោកអញ្ចឹងបើសិនជាយើងនិយាយថាយុគងកាងពិភពលោកត្រូវហើយណែកាលពីថ្ងៃអាទិត្យនោះគឺទៅវ៉ាទីកង់បាទដែលសម្រាប់អ្នកកាន់គ្រឹះសាសនាកាតូលិកអីហ្នឹងគេស្គាល់វ៉ាទីកង់ហ្នឹងគឺជាទឹកដីរបស់សម្ដេចបាបស្ដេចសង្ឃគ្រឹះសាសនាដែលមនុស្សលើពិភពលោកប្រាថ្នាចង់ទៅដូចនៅអារ៉ាប់អ្នកកាន់សាសនាអ៊ីស្លាមគេប្រាថ្នាចង់ទៅម៉ាកាបាទកន្លែងនៃរង្វង់មូលធំមួយហ្នឹងដើរអញ្ចឹងនៅអ្នកនេះគេប្រាថ្នាទៅវ៉ាទីកង់ទឹកដីរបស់សម្ដេចបាបហ្នឹងបាទហើយបើថាសូនារាហ្នឹងនៃយូកូមបាទផ្សារគឺនៅវ៉ាទីកង់ឯហ្នឹងវាត្រឹមត្រូវហើយបាទអាហ្នឹងវាមិនខុសទេណាទីដាណារ៉ាត់ក្លូតបាទព្រិជមិតអញ្ចឹងណែដូនលីភូមិកំណើតខ្ញុំបាទសុធីតារាវិភាកយូយូទៅបានបាយកាន់តែច្រើនយកទៅអីបាយយលុយបាទយលុយបញ្ចូលអ៊ីនធឺណិតទៅណាអើបញ្ចូលទៅក្នុងកុងតានីគេទៅយកបាយស្ពាយច្រើនម្លឹងដាក់តាណាអោះសោដេតសុតសូមសួរលោកគ្រូមួយហេតុអ្វីហ៊ុនសែននិយាយ